បាទសូមជម្រាបសួរដល់ប្រិមិត្តទស្សនិកជនបងប្អូនដែលទស្សនានៅទីនេះក៏ដូចជាប្រិមិត្តទស្សនិកជនដែលទស្សនានៅតាមគេហដ្ឋានបាទថ្ងៃនេះសូមអនុមោទនាបាទយកកុសលផលបុណ្យរបស់គ្នាព្រោះថាជាថ្ងៃសៅរ៍បាទហើយចំនឹងថ្ងៃបិណ្ឌមួយផងដែរព្រោះថាយើងជាអ្នកកាន់ពុទ្ធសាសនាបាទទាំងអស់គ្នានៅក្នុងប្រទេសយើងគឺបុណ្យភ្ជុំបិណ្ឌបាទគឺជាពិធីបុណ្យមួយដ៏សំខាន់ជាងគេនៅក្នុងចំណោមបុណ្យសំខាន់សំខាន់ពីរដែលយើងជាពុទ្ធសាសនិកជនគឺបុណ្យភ្ជុំបិណ្ឌនិងបុណ្យចូលឆ្នាំខ្មែរហើយភ្ជុំបិណ្ឌនេះយើងមានការកាន់បិណ្ឌរយៈពេល15ថ្ងៃបាទ14ថ្ងៃយើងកាន់បិណ្ឌហើយថ្ងៃភ្ជុំធំនោះគឺថ្ងៃទី15អញ្ចឹងក្នុងរយៈពេល15ថ្ងៃនេះបាទយើងជាអ្នកកាន់ពុទ្ធសាសនាបាទតែងតែមានភារកិច្ចចាំបាច់បាទជាកាតព្វកិច្ចត្រូវទៅវត្តដើម្បីបាទរៀបចង្ហាន់ទីកសលផលបនជូនទៅដល់យន្តការអំពើសន្តានដែលបានចែកឋានទៅក៏ដូចជាបាទបងប្អូនសាច់ញាតិមិត្តភ័ក្តិដែលគាត់បានលាចាកលោកទៅនោះនឹងថាគាត់កើតទៅជាស្អីបាទហើយយើងមានចិត្តភ្លឺនោះគឺមានពិធីបោះបាយបិណ្ឌបាទតាមភាសាសំស្ក្រឹតបាទបនភ្ជុំបិណ្ឌមកពាក្យថាបិណ្ឌគឺយើងបកមកពាក្យសម្រាយថាបាយបាទដុំបាយអញ្ចឹងគឺពិធីបននេះគឺយើងមានចិត្តភ្លឺនោះគឺបោះបាយបិណ្ឌយើងអត់ដឹងថាបងប្អូនឪពុកម្ដាយញាតិការយើងដែលគាត់ចែកឋានទៅខ្លះតែគាត់បានកើតទៅជាមនុស្សគាត់ទៅជាទេវតាខ្លះទៀតមិនដឹងថាគាត់កើតទៅជាប្រែតអីចឹងយើងតែងទៅធ្វើបន់បោះទុគសលទៅទាំងអស់គ្នាបាទដើម្បីឲ្យគាត់បាងាកក្រោយឲ្យពរសព្វសត្វការដែលពួកយើងរស់នៅឲ្យរកចំណងរកទទួលទានមានបានហើយមិនប្រកាសថាឯងយើងទៅបោះនឹងតម្រូវទៅលើបងប្អូនយើងឬក៏យ៉ាងណានោះទេគឺយើងបោះទៅបាទមិនដឹងថាសាច់ញាតិខាងណាមកទទួលទាំងអស់គ្នាបាទអញ្ចឹងចាំបាច់ណាស់ភ្ជុំបិណ្ឌនេះគឺជាបុណ្យមួយដ៏សំខាន់ទោះបីរវល់យ៉ាងណាក៏ដោយណាអញ្ជើញទៅវត្តបាទយើងធ្លាប់ស្ដាប់ហើយទំនួញប្រែតបាទស្ដាប់ទំនួញប្រែតហើយគឺភ្ញាក់ខ្លួនពេលខ្លះអត់ភ្លេចខ្លួនមិនថាស្ដាប់ទំនួញប្រែតហើយចង់ទៅវត្តតែម្ដងយុគណាអត់មកទេភ្ជុំបិណ្ឌសង្ស័យទៅបួសហើយជុំបិណ្ឌមកធ្វើការបាទឡាយស្ដាប់ទុយឯងស្ដាប់ធម៌របស់ទុយឯងមិញទេខ្ញុំទៅមកវិវត្តមិញនេះចាទៅមកណាមកវិវត្តចាំទៅមកកាត់សក់មែនកាត់សក់ថ្មីបិណ្ឌមួយឃើញអត់ជួបឯងមិនសើមិញទៅអត់ទាន់កាត់ហ្នឹងថ្ងៃហ្នឹងបិណ្ឌមួយអូបិណ្ឌសៅសក់ថ្មីចង់ប្រាប់ថាបិណ្ឌមួយទៅកាត់សក់ទៅដើម្បីសិរីសួស្តីនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌមានចេញទៅវត្តឯងនេះចាំអត់បានទៅទេខ្ញុំទៅមកវិវត្តវិញចាអញ្ចឹងខ្ញុំមកមុនថ្ងៃស្អែកបានទៅស្អែកទៅវត្តនៅសៀមរាបបាទចាព្រោះថ្ងៃនេះជាថ្ងៃសៅរ៍ដល់ពេលអញ្ចឹងទៅដល់ចំបិណ្ឌមួយផងតាមផ្លូវស្ទះបន្តិចបាទចាស្ទះដោយសារមានផ្លូវកន្លែងខ្លះគាត់ធ្វើហើយដូចថាយើងបជាតិគ្នាចាជាពិសេសនៅមុខវត្តមកវត្តស្ទះហ្មងអត់ទេមិញនឹងឈរនៅក្រៅស្ដាប់ទុយឯងអត់ថាពីអូនិយាយរឿងបន់ទៀនខ្ញុំទៅមើលខ្ញុំទៅមើលអាទៅមើលហើយអូមែនដូចថាយើងប៊ូសហ៎អត់ទេអាប្របួសយើងដឹងហើយអាប៊ូសគេឲ្យការប្របួសហ្នឹងគេឲ្យយើងទិញទេណាប៊ូសធម្មតាយើងគេហៅថាលះទាំងអស់ណាលះពីមនុស្សធម្មតាទៅផ្លូវធម៌ហ្នឹងចាសុំបីតកាឆាន់គេឲ្យឆាន់តាមមកពេលទេឆាន់មកពេលបាទលួចឆាន់ល្ងាចអត់បានទេបាទតែទុយប្រាប់ខ្ញុំថាលួចឆុងមីអត់ទេយើងរត់ដែរតែយើងមាននេះប្រាប់ខ្ញុំថាពេលនឹងហេវពេលត្រូវបានលួចឆុងមីពេលនេះបានលួចឆុងឲ្យគាត់បំរុងតែនឹងអូតែអត់បានឆុងទេហើយសំបីតែយើងដើរយើងនិមន្តក៏គេឲ្យយើងសូត្រធាត់ដែរណាមូលហេតុអីហ៎ចាខ្លាចយើងជន់សัตว์ជន់អីហ៎បាទបាទអត់ទេទុយឯងកាលនឹងមកបួសរហូតល្អ
បួលរហូតនាំយើងហ្នឹងខ្ញុំឡើងចែកអធិការវត្តបាត់ហ្នឹងហើយល្អយន្តអនុគុណនេះផងចាត្រូវមានពុទ្ធបរិស័ទទៅវត្តហ្នឹងច្រើនច្រើនកាលជំនាន់ហ្នឹងកំពុងកំពុងអីខ្ញុំទៅការខ្ញុំទៅបួសហ្នឹងកូនសិស្សខ្ញុំអាចែមខាន់ចែមហ្នឹងក៏ទៅទូរសិស្សលោកចាអាចែមស្រេចចាអាចប្រមូលអ្នកផ្សេងផ្សេងទៅបួសបានច្រើនមកទៅតើចែមគេស្រេចអូមីងមីងតាន់លោកទេមីងចានិយាយគាត់ពងអោនដាក់ការទៅស្ពះហ្នឹងគាត់ងើយមកកាលហ្នឹងខ្ញុំលេងអារឿងខ្ទើយហ្នឹងមីក្រាគាត់ហៅខ្ញុំមីក្រាមីក្រាចាបាទអរគុណបាទចាចាលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីហើយក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់ចានៅក្នុងថ្ងៃនេះកាន់បិណ្ឌមួយហើយសម្រាប់រដូវកាលបុណ្យភ្ជុំបិណ្ឌជាថ្ងៃមួយដ៏ល្អបំផុតព្រោះថាកាន់បិណ្ឌមួយចាចំថ្ងៃដែលយើងសម្រាកអញ្ចឹងទៅធ្វើឲ្យប្រជាពលរដ្ឋរបស់យើងគាត់មានឱកាសអញ្ជើញយកចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃដើម្បីឧទ្ទិសបុណ្យកុសលឧទ្ទិសដល់ញាតិសន្តានឲ្យបានចែកឋានទៅទទួលយកនៅផលបុណ្យដែលកូនចៅដែលមានជីវិតនៅរស់ចាហើយក៏ជួនពរជ័យស្រីសុស្ដីការរកទទួលទានមានបានដល់ប្រជាពលរដ្ឋខ្មែររបស់យើងទាំងមូលហើយការពិយប់មិញនេះចាបងប្អូនរបស់យើងក៏បានទទួលសែនចានំព្រះខែប៉ុន្តែដោយសារយប់មិញនេះមេឃភ្លៀងខ្លាំងរងចាំមើលព្រះខែអត់ឃើញសោះហ្មងការពិតម្សិលមិញហ្នឹងគឺ20ឆ្នាំមានម្ដងទេណាព្រះខែដែលពេញបរមីគឺថាយប់មិញនេះឯងតែដោយសារយើងភ្លៀងអត់ឃើញសោះហ្មងអត់ឃើញបាទការពិត20ឆ្នាំត្រូវមានថ្ងៃហ្នឹងមកយប់ហ្នឹងតែមានតែមកយប់ហ្នឹងហើយរងចាំមើលហើយអត់បានមើលទៀតភ្លៀងមើលឃើញភ្លៀងឃើញតែភ្លៀងយើងងើយទៅអត់ឃើញតែកំពុងម៉ែតអញ្ចឹងចាតែឈរចាំពូលម៉ែតទេហីចាអត់ទេអត់ឃើញមែនអត់ឃើញតែខ្ញុំខំ share ពីសបាយទេណាចាអរគុណចាញ់ងារត្រឡប់មកកាន់កម្មវិធីសុភ័ណ្ឌតន្ត្រីស៊ីតានរបស់យើងបន្តទៀតអនុញ្ញាតអរគុណជាមួយនឹងឧបត្ថម្ភធំរបស់យើងគឺស្រាបៀកម្ពុជាជាស្រាបៀលំដាប់ថ្នាក់អន្តរជាតិដែលប្រឡាងដោយប្រើគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបនៃប្រទេសអាល្លឺម៉ង់ស្រាបៀកម្ពុជារសជាតិនៃភាពទាន់សម័យបាទចា៎លោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីដើម្បីជាឱកាសចា៎យើងឲ្យប្រជាពលរដ្ឋខ្មែររបស់យើងតែងតែដឹងឱកាសបុណ្យភ្ជុំបិណ្ឌខ្មែរចា៎គឺតែងតែលឺតាក់ទងទៅនឹងបទប្រពៃណីរបស់យើងចា៎មាននំអន្សមទៅវត្តទៅវាតែងតែនិយាយអំពីផលបុណ្យផលបាបចា៎ហើយរៀបរាប់ជាច្រើនទៀតពីប្រវត្តិចាស់ដែលតាក់ទងទៅនឹងពិធីបុណ្យរដូវកាលបុណ្យទាននីមួយនីមួយដែលមាននៅក្នុងប្រទេសកម្ពុជារបស់យើងចា៎ខ្ញុំបុណ្យភ្ជុំខ្ញុំនឹកវត្តទាំងជ័យចា៎មិនតើនៅពីក្មេងបុណ្យអញ្ចឹងខ្ញុំទៅវត្តទៅធ្វើកូនសិស្សចា៎ពេលលោកឆាន់អីចឹងហើយយើងទៅជួយចាំអីណារងចាំម្ហូបអាហារនៅពេលបន្ទាប់ពីលោកឆាន់ហើយលោកឆាន់ហើយយើងរៀបចំចានចា៎យើងសល់មសួរសល់សឡសល់អន្សមអញ្ចឹងណាចាបាទយើងហូបខ្លួនឯងហើយយើងអាចខ្ចប់ទៅផ្ទះបានទៀតណានៅទាំងចៃខ្ញុំអាចខ្ចប់ទៅខែប្រជុំអញ្ចឹងចាគេថាអត់បាបតែហ្នឹងបាទនៅពេលដែលយើងទៅវត្តប្រគេនចង្ហាន់ដល់ព្រះសង្ឃហើយយើងត្រូវទៅទទួលត្រូវទទួលធម៌ចាពីព្រះសង្ឃព្រោះថាពេលដែលយើងប្រគេនចង្ហាន់ទៅព្រះសង្ឃត្រូវសូត្រឧទ្ទិសដល់ញាតិសន្តានហើយនៅពេលដែលយើងប្រគេនចង្ហាន់យើងត្រូវតហានៅពេលដែលព្រះសង្ឃសូត្រធម៌យើងត្រូវតហាជាដូនជាតាឈ្មោះតែប្រមាណបានមកទទួលចាហើយអញ្ចឹងទៅយើងទទួលអាហារនៅទីនោះឬក៏យើងមិនខ្ចប់ឲ្យមានការបាបទេចាអ្នកខ្លះក៏ថាគំយកចង្ហាន់ពីវត្តមកទទួលទៀតនៅយើងបាបយ៉ាងអីគឺមិនមែនទេចាយើងសល់ពីព្រះសង្ឃតាហ្នឹងចាអរគុណបាទយើងមានបទចម្រៀង2បទបាទដែលពាក់ព័ន្ធទៅនឹងភ្ជុំបិណ្ឌបាទបទទី1បកស្រាយដោយលោកណយវណ្ណេតាមរយៈបទបណ្ដាំភ្ជុំបិណ្ឌបទទី2បកស្រាយដោយអ្នកស្រីហឹមស៊ីវ៉នកូនអើយភ្ជុំបិណ្ឌកូនអើយភ្ជុំបិណ្ឌបាទរីករាយទស្សនាដូចតទៅយើងសុំយល
ផុតទៅបុតកំណត់បិណ្ឌមួយទឹកព្រៃបោះពួយរត់មកជួយស្ពានឆ្ងាយប្រលឹមស្រេចស្រេចស្រោចស្រោបមើលស្រាយលើក្លិនក្លើជាចាប់ដូនតាយំបណ្ដាំបញ្ជុំខ្ញុំសែនបងសតក៏លន់ត្រលួចពួចនឹកដល់វត្តទឹកត្រីកំសតខ្លួនBottom.
ជប់នេះនៅបាត់ក្រោយទៀតបាទសូមអរគុណញ៉ាំ
មិសបងចាជំរាបសួរអូនកន្លែងពងព្រោះភ្លេចឡើងមកស្មាននៅបាត់ទៀតបាទពងស្ដាប់ស្លងអារម្មណ៍មិញហ្នឹងចាបាទពិតជាមានអត្តន័យបាទពិតជាមានអត្តន័យមែនបាទរំលឹកដល់បងប្អូនបងក្មួយក្មួយកូនកូនទាំងអស់ថ្ងៃនេះគឺជាថ្ងៃបិណ្ឌមួយផងណាបិណ្ឌមួយបាទជាពិសេសបិណ្ឌប្រជុំបិណ្ឌនេះគឺយើងដែលជាអ្នកកាន់ពុទ្ធសាសនាគឺថាមានភារកិច្ចចាំបាច់បាទត្រូវទៅវត្តទោះបីថាចាជំរាបសួរបងសួរអូនចាមកពេលស្ដាយមកគួក៏ដោយណាបាទចាមានបំឡងជើងទៅវត្តណាដែរបងថ្ងៃស្អែកទេមានបងទៅនៅថ្ងៃហ្នឹងថ្ងៃហ្នឹងក៏ទៅដែរបងចាថ្ងៃហ្នឹងថ្ងៃបិណ្ឌមួយបិណ្ឌមួយចាវត្តក៏យើងទៅមហោបហាត់ក៏យើងធ្វើសម្រាប់ចាសែនជដូនជតានៅផ្ទះយើងចាខ្ញុំសែនជាដូនជីតាហើយហើយបានខ្ញុំមកនឹងបាទចាម្ដាយខ្ញុំគាត់អញ្ជើញទៅវត្តចាចាខ្ញុំមកនេះខ្ញុំបានសែនឲ្យធូរហើយហើយជាដូនជីតាចាគេថាមុននឹងយកចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃកុំភ្លេចព្រះនៅផ្ទះព្រះនៅផ្ទះរបស់យើងការសែនម្ហូបអាហារនៅផ្ទះហើយត្រូវអត់ទុះអត់ទុះអញ្ជើញគាត់ចាជម្រាបថាថ្ងៃនេះកូនចៅទៅវត្តនេះវត្តនេះដើម្បីឲ្យបានដឹងចាអរគុណបងណាអរគុណច្រើនណាបងអរគុណជូនជំសុំផ្ញើបាត់ចាសុំជើងបងចាបាត់នឹងផ្ញើទៅដល់បងស្រីហើយនឹងបងបងដែលរស់នៅខេត្តកំពតចាលោកអយស្ទើគេផ្ដាំមកឲ្យផ្ញើទៅឲ្យគាត់ផងចាចាជើងផ្ញើបាត់ជំនាញដែលក្នុងឱកាសជុំបិណ្ឌថ្ងៃនេះចាញាជូនដល់បងបងបងប្អូនដែលរស់នៅខេត្តកំពតទាំងអស់សន្តាប់នៅចាបទចម្រៀងតាក់ទងនៅរដូវប្រជុំបិណ្ឌក្នុងកម្មវិធី CTN នេះចាចាអរគុណច្រើនបងជួបគ្នាបាត់ក្រោយទៀតអរគុណអត់អីទេបើសិនគាត់ចង់ផ្ញើ Oyster មក CTN ក៏ក៏បានដែរចានេះនេះតាក់ទងការផ្ញើទទួលបានទាំងអស់តិចយើងអាច Oyster យកទៅប្រគេនជាប្រសងបានដែរចាបានតើទៅជាប្រហូបណាធ្វើជាចង្ហាន់បានតើចាចាព្រោះថាចែកនៅនឹងគេថាការពិតបងប្អូនយើងខ្លះគាត់គិតថាអេប្រជុំនឹងទៅវត្តធ្វើមកហូបធ្វើអីគេដឹងតែទៅដួសទៅវត្តភ្លេចគិតបាទឪពុកម្ដាយនៅផ្ទះបើយើងនៅមានឪពុកម្ដាយណាគឺសំខាន់ជាងទៅវត្តទៀតបាទអញ្ចឹងក៏ព្រិចហើយម៉ែម៉ែកុំតាន់អាហូបមើលយកទៅវត្តសិនណានេះគាត់ហើយអរគុណចាយើងជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀតអនុញ្ញាតសម្រាប់មួយផ្លិតសិនកាងារប៉ុណ្ណឹងប៉ុណ្ណឹងស៊ីថុយចង់ប្រឡប់ទឹកភ្លឺក៏អត់បញ្ហា Yes ចំណាយប៉ុណ្ណឹងមានអីអស់ចា Yes កាន់តែមានសុភមង្គលផ្អែមល្ហែម Yes ជោគជ័យគ្រប់កលៈទេសាបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រី
អ្នកទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឆ្នាំមេដៃនេះ5ឆ្នាំជាប់ជាប់គ្នាពីមុនសិលិចសិនពិសាដោយការទទួលខុសត្រូវហេចាញ់មកនិយាយគ្នាអត់ដឹងរឿងហេបានលើទេអាអធិការចង់និយាយពីភិកហ៊ុនសន្តាគារនេះធ្វើជាម្ចាស់សន្តាគារនោះមិនបានទេព្រោះថានេះមិនបានប្រើនាមត្រកូលជារអាណត្តិយល់ទេសាចាស់ខ្ញុំមិនមែនជាកូនប៉ាទេនិយាយចាញ់មករួចហែងសយមុននឹងលោកប្រសើរត្រូវគេបាត់គេធ្វើទៅចុះអេតាស៊ីវិលជាមួយភរិយាម្នាក់ទៀតអត់ទេលោកស្គាល់លោកប៉ាដែរខ្ញុំជាកូនប៉ារឿងលុយរឿងមរតករបស់ប៉ាខ្ញុំចំណាយខ្ញុំនិងម៉ាក់ខ្ញុំតើបានទៅពេលណាអាម៉ាថាចម្លែកទេដែលស្រីម្នាក់នោះចុះអេតាស៊ីវិលជាមួយលោកប៉ាបានតែមួយថ្ងៃប៉ាក៏ត្រូវគេបាញ់ខ្ញុំឃើញខ្សែភ្នែកដែលធីមេតមើលទៅអ៊ីខេគាត់មើលទៅដូចជាកំគួនដូចជាគិតថាអ៊ីខេបញ្ជាឲ្យសំណប់អ៊ំសើមនេះប្រហែលជាគិតហើយមែនទេថារឿងដែលប្រពន្ធវាស្អុយរលួយអាចបាត់បង់ភាពលុបលុនរឿងសង្គ្រាមលោហិនឆាប់ឆាប់នេះនៅ CTN និង CNC ឧបត្ថម្ភកម្មវិធីដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងគុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសាដោយការទទួលខុសត្រូវចង់ស្អាយទៅសៀមរាបអ្ហាចាទៅវត្តណាអត្តវណ្ណថាកំណត់ថាទៅវត្តណាបន្តទៅពីពេញតទៅពីយប់នេះបានទៅចាថ្ងៃស្អែកខ្ញុំចូលរួមនៅក្នុងកម្មវិធីកាត់ដាំកូនឈើពេលប្រកលំឡើងអូចាំទៅទៅឥឡូវចប់ចាអរគុណអនុញ្ញាតអរគុណជាមួយអ្នកឧបត្ថម្ភធំរបស់យើងបាទគឺបាក់កាកុំភ្លេចបាក់កាបាក់ឡានអត់ហើយចាចាចាអត់ភ្លេចទេព្រោះថាការអត់ងុយគឺរឿងមួយដ៏សំខាន់ចាគឺមានបាក់កាជាប់ខ្លួនគ្រប់ពេលចាជាភេទជាប៉ៅកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំបញ្ញិនសិននិងសាធិជាច្រើនសម្រាប់ចំនួនរាងកាយនិងគូក្បាលធ្វើរាងកាយមាំមួនកម្លាំងខ្លាំងខ្លាបង្កើនការចងចាំជំនួយស្មារតីនឹងពេលបាក់បោបំបត្តិករៈជីក្បាលបំបត្តិភាពនៃហត់និងភាពអស់កម្លាំងបាក់កាលើសពីភេទជាប៉ៅកម្លាំងបាក់កាបានសាប់ចិត្តស្រវឹងជួយសម្រួលចង្វាក់បេះដូងនិងជួយការពារប្រព័ន្ធកោសិកាថ្លើមលោកអ្នកដែលមានជំងឺទឹកនោមផ្អែមអាចប៉ៅកម្លាំងបានជាមួយបាក់កា Sugar Free បាក់កាលើសពីភេទជាប៉ៅកម្លាំងចាលោកអ្នកជាទីគោរពនិងជាទីមេត្រីចាសផតតន្ត្រី CTN ចានៅតែបង្ហាញជូននៅស្នាដៃចាតកតងទៅនឹងកវីនិពន្ធបទចម្រៀងតាពីជំនាន់មុនទោះបីជាលោកបាត់បង់ជីវិតក៏ដោយប៉ុន្តែសផតតន្ត្រីនៅតែចាយកមកចាជម្រាបជូនចាអត្ថាធិប្បាយតកតងនឹងប្រវត្តិហើយនឹងជួយលើកកម្ពស់និងអភិរក្សនៅអ្វីដែលជាស្នាដៃរបស់លោកទាំងឡាយចាហើយបន្តដល់យុវវ័យរបស់យើងជំនាន់ក្រោយៗទៀតឲ្យបានដឹងថាវិស័យសិល្បៈខាងផ្នែកចម្រៀងរបស់ប្រទេសកម្ពុជារបស់យើងគឺបានល្បីរន្ទឺពីមួយចំនួនទៅមួយចំនួនចា៎អរគុណចា៎ឥឡូវនេះសូមអញ្ជើញទទួលស្ដាប់នៃការបកស្រាយតាមរយៈបទកោះកុងអន្លង់ស្នេហ៍និងបទ
សុបិនចម្លែកដែលជាការបកស្រាយដោយលោកសិនសេតកុលដែលជាកូនប្រុសបង្កើតរបស់លោកសិនច័ន្ទឆាយាបាទហើយជាចៅប្រុសរបស់លោកតាសិនស៊ីសមុទ្រផងដែរចាហើយបាត់ទី3ទី4ចាអ្នកស្រីហឹមស៊ីវនតាមរយៈបាត់អ្នកណាប្រហាបងនិងកញ្ញារតរចនាចាប្រមូលអ្នក single ចូលសារមន្ទីរចាអ្នកដែលនៅលីវអាហ្នឹងចាអ្នកនៅលីវបាទនៅលីវយូពេកចាប្រមូលអ្នកនៅលីវលីវចូលសារមន្ទីរព្រោះចាយើងកាលពីជំនាន់មុនលេងថានៅតាមខេត្តតាមស្រុកចាឲ្យតែអាយុ20ជាង30ស្ត្រីចាគេហៅកំមុំចាស់ហើយចាតែឥឡូវអត់ទេបាទឥឡូវគេថានារីនារីរបស់យើងឥឡូវគាត់អាយុ30គាត់នៅតែមានសម្រស់ដូចចង់ឡើងលើបច្ចេកវិទ្យាទំនើបផលិតផលអីចឹងណាក្មេងជាងវិញយើងនឹងចាប់ខុសគ្នាចង់ថាកាលជំនាន់មុនណាចាក្មេងគាត់ធំហ៎ចាចាប់ចាប់ចាប់ចាស់ចាឥឡូវក្មេងចាប់ធំចាស់គាត់ចាស់គាត់ចាស់វិញចាស់បច្ច្រាស់គ្នាចាព្រោះថាយុវតីឥឡូវគាត់មានការសម្រេចចិត្តនៃការជ្រើសរើសច្រើនកាលពីសម័យមុនចាស្ត្រីដូចថាក្នុងគ្រួសារណាមួយដែលមានកូនស្រីច្រើនគាត់មានការព្រួយបារម្ភបាទចាគាត់គិតទៅថាកូនអត់បានចាអាយុ7 18 10 10អី9 10គាត់មានការព្រួយបារម្ភហើយប៉ុន្តែស្ត្រីឥឡូវការចេះដឹងរបស់គាត់ពោះគាត់គិតថាទោះបីជាមិនមានបារម្ភក៏គាត់អាចរស់ដោយជីវិតខ្លួនឯងក៏សមត្ថភាពរបស់គាត់អាចចិញ្ចឹមគ្រួសាររបស់គាត់បានណត់កំណត់ពីមុនកូនស្រីមិនឲ្យរៀនច្រើនទេមករៀនទៅអីមកគង់ដាំបាយប្តីដដែលចាហ្នឹងនេះបាទបាយខ្ញុំហ្នឹងចាឲ្យទៅរៀនអីកូនឯងរៀនប៉ុណ្ណឹងបានហើយឈប់រៀនណាឥឡូវអត់ទេបាទស្ត្រីគាត់មានតួនាទីគាត់មានឋានៈបាទនៅកម្ពុជាយើងស្ត្រីមានឋានៈដល់ឧបនាយករដ្ឋមន្ត្រីផងមានឋានៈជាចៅហ្វាយខេត្តចៅហ្វាយស្រុកជាឋានៈជារដ្ឋមន្ត្រីបាទឋានៈជាឧត្តមសេនីយ៍បាទអញ្ចឹងគឺថាមិនដូចមុនទេឥឡូវស្ត្រីនិងបរិះមានសិទ្ធិស្មើគ្នាបរិះក៏លៀងចានដាំបាយដូចគ្នានឹងប៉ុន្តែចំណុចសំខាន់នាងខ្ញុំនៅតែឲ្យតម្លៃខ្ពស់ទៅលើស្ត្រីដដែលចាព្រោះថាកិច្ចការងារខ្លះកិច្ចការងាររបស់បរិះហ៎ស្ត្រីត្រូវធ្វើបានប៉ុន្តែកិច្ចការងាររបស់ស្ត្រីខ្លះបរិយគឺគាត់ធ្វើអត់បានទេដូចជាបកកើតកូនកើតបានទេចាអញ្ចឹងនាងខ្ញុំនៅតែគិតថាតម្លៃស្ត្រីនៅតែមានការខ្ពស់ដដែលខ្ញុំធ្លាប់ថតរឿងឈឺពោះកើតកូនហ្នឹងគេឲ្យយើងដើរតួជាស្ត្រីមិនមែនជាខ្ទើយទេណាអញ្ចឹងគេទៅឲ្យយើងសួរថាអាយើងឈឺពោះកើតកូនឈឺរបៀបម៉េចចាទៅសួរម៉ែថាឈឺណាកូនឈឺអូហើយតើឯងត្រូវធ្វើម៉េចទៅចុះខ្ញុំដឹងទេខ្ញុំទៅអង្គុយនៅពេទ្យហ្នឹងខ្ញុំទៅកាលមកអង្គុយមើលឃើញអង្គុយមើលស្ត្រីដែលគាត់ឈឺពោះហ្នឹងចាឲ្យយើងដឹងពីអ្វីដែលគាត់សកម្មភាពគាត់ឈឺបាទយើងធ្វើមកឈឺយើងចេះតែស្រែកអូយអូនបានហើយតែអ្វីដែលគាត់ឈឺនោះឈឺពីក្នុងចិត្តពិតប្រាកដចាអរគុណចាសូមកំសាន្តរីករាយនៅបទចម្រៀងទាំង4បទនេះដូចតទៅសូមចេញដងទុងអើម៉ៅសមុទ្រក្នុងក្រៅវាលអើយីសាខ្ញុំអ្នកនេសាទជីវិតបត់បានរួមនៅផ្ទះប្រាណមើលឲ្យចុលសារសៀលកងភ្នំទុករៀបចេញហើយទ្រូងបងខ្ញុំសុខស្បាយព្រោះនឹកខ្ញុំបងស្រលាញ់នាងបដូស្លាប់នឹងគ្នាឥឡូវខ្ញុំងាររៀបការគូថ្មីស្រល
បងស្រមៃរាល់ថ្ងៃទន់ទេសមុទ្រសែនធំមើលពុំឃើញត្រីតែមិនស្មើឡើយនឹងចិត្តស្រឡាញ់នឹកឡើងកាលណាអរាសែនខ្នាញ់មិនមិនគួរបើចាញ់ស្រីថប់ស្រីក្បត់ទាំងអស់ហើយបានអញ្ជើញទៅវត្តនៅអ្នកទាំងអស់គ្នាបាទខ្ញុំមិនតន់ទេថ្ងៃនេះបិណ្ឌមួយមកបិណ្ឌនៅនឹងហ្មងបាទហើយចាំមើលស្អែកខាន់ស្អែកនឹងទៅបាទទៅទាំងអស់គ្នាផងដែរអរគុណរីសំដាប់ជាមួយខ្ញុំបាទនៅចម្រៀងមួយបទទៀតបាទអរគុណស្ទឹងខែប្រាំងថ្លាយងយល់ដែររត់ដៃពុកមីស្រីហើយនឹងបងរត់កាន់ដៃគ្នាទាំងគូត្រសងរៀបបៃត្រកងអូនក្នុងហាត់ថានោកសាច់ត្រផោទឹកហូររឹមរឹមអូនស្រស់ញញឹមស្រស់ទឹមនឹងកាយើងទឹកលែងទាំងពីកាយារៀមច្រងកែសាសាច់ស្មាមត់ហើយសាច់អើយអើយសាច់ច្របាច់មិនស្គប់ទ្រូងញ័រចំប្រប់សបាយអីមិនដែរបំធំកែវលាស្រាប់តែរៀងញាំងដូចជាបងធំសុបិនចម្លាយចង
ប៉ះតែហើយអោសម្រាប់មួយផ្លែតសិននៅមានបទជំទំតបទីផងដែរអរគុណThank you.
Oh,
ចាសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនបងប្រុសបងស្រីទាំងអស់គ្នាចាចាអរគុណចាជំរាបសួរអូនចាជំរាបសួរបងស្រីចាមីម៉ាយចាសុំជេមីម៉ាយសុបាយចិត្តចាព្រោះថាសុបាយចិត្តណាមួយរយៈហ្នឹងដូចឃើញរីងចង់រីកមៀតមិនដឹងឯណាឆ្លោះទៅឆ្លោះទៅឡើង1គីឡូតិចដែរបងឡើង8គីឡូអូ8គីឡូអូនអូនសម័យឃើញមើលសាច់ជ្រូក8គីឡូអូនឯងយូរមិនជាហៀង4គីឡូមិនជាហៀង4គីឡូមិនដែរណាធ្ងន់ណាស់បងអើធ្ងន់ណាស់ដឹងមិនខ្មិចមកជាតែឆ្ងាញ់ចេះឆ្ងាញ់មែនទេមកពីយើងឥឡូវចាប់ដើមល្បីចឹងទៅកម្មវិធីច្រើនចឹងគេចេះតែស្វាគមន៍ស្វាគមន៍យើងញ៉ាំកំដរគេរហូតអត់ចាចាបងចឹងឡើង8គីឡូញ៉ាំសូវបានចាចឹងទៅប្រាំងទៀតហ្នឹងមែនទេចាបងពេលណាដែរអូនថ្ងៃ18នេះបងអូនចឹងទៅប្រទេសប្រាំងមួយខែមួយខែចាចាបងចាមិននឹកស្មានណាខ្លួនឯងអាចមានឱកាសបានចេញទៅក្រៅប្រទេសបានចាទៅមកប្រទេសហើយបានក្នុងកំឡុងពេលបាន3ហ៎បងចាទៅអាមេរិកអាមេរិកទៅនៅនៅហ៎អាមេរិកអត់ទាន់មានសំណាងចាអត់ទាន់មានសំណាងអត់ធ្លាក់ហ្នឹងទៅដែរតែធ្លាក់ចាបងទៅត្រឹមទូកតែឥឡូវឥឡូវទូរអាមេរិកនៅតឹងនៅស្រ័យខាងនារីធ្លាក់ភាគច្រើនចាធ្លាក់ច្រើនបើថាទៅ4នាក់មានស្រី3នាក់ធ្លាក់ស្រីហើយចាបងជាប់ហើយនឹងបងទៅបងនឹងចាចឹងបាន sponsor យើងពិបាកក្នុងការទៅអត់ទាន់មានសំណាងធ្លាក់មានសំណាងធ្លាក់5ដងហើយចាសំណាងឲ្យយើងចាំឱកាសនេះទូតអាមេរិកតឹងខាងនារីខ្លាចទៅអត់មកចាហ្នឹងឯងបងចាទៅបារាំងទៅអូស្ត្រាលីណាបារាំងអូស្ត្រាលីកូរ៉េចាចាជូនពរឲ្យទៅប្រទេសផ្សេងផ្សេងទៀតណាចាអរគុណអរគុណច្រើនជួបគ្នាបាត់ក្រៅចាចាអរគុណច្រើនចាបាទព្រោះថាសិល្បករយើងមួយរយៈក្រោយនេះអត់សូវបានទៅសម្ដែងតាមបច្ចេកទេសអញ្ចឹងបាទដោយសារខ្ញុំស្គាល់ខាង sponsor ស្គាល់គាត់ណាចាដល់សារឥឡូវខាងនារីដាក់ទៅឌីនារីច្រើនទៅធ្លាក់ហ្មងចាពួកអីខ្លាចទៅដល់ទៅពួកគាត់មានអ្នកប៉ែតតីស្រឡាញ់អីអត់មកអញ្ចឹងចាបើពោះគេឲ្យទៅច្រើនហើយបើថាទៅទៅឯងក៏ពិបាកក្នុងការធានាបាទចាចាអរគុណបាទអនុញ្ញាតសម្រាប់មួយភ្លេតសិនបាទជន់ជៀនពេជ្រ40រង្វាន់ម៉ូតូ Zoomer X 400រង្វាន់ Jeep Mong Park Land Condo TK 1រង្វាន់ធ្វើឲ្យពិធីរៀបអាពាហ៍ពិពាហ៍របស់អ្នកកាន់តែអស្ចារ្យទិញស្រាបៀរកម្ពុជាថ្ងៃនេះដើម្បីទទួលបានការរស់នៅដ៏ទាន់សម័យពិសារដោយការទទួលខុសត្រូវការងារប៉ុណ្ណឹងស៊ីថុយចង់ប្រឡប់ទឹកភ្លឺក៏អត់បញ្ហាចំណាយប៉ុណ្ណឹងមានអីអស្ចារ្យកាន់តែមានសុភមង្គលផ្អែមល្ហែមជោគជ័យគ្រប់កលៈទេសៈបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានបាកាលើសពីភេសជ្ជៈធ្វើកម្លាំងឧបត្ថម្ភកម្មវិធីដោយបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានបាកាលើសពីភេសជ្ជៈធ្វើកម្លាំងទូពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវ
ចាសូមវិលត្រឡប់មកកាន់កម្មវិធីសភ័នតន្ត្រី CTN របស់យើងបន្តទៀតចាបាទសូមផ្ដល់សម្លេងស្វាគមន៍ខ្លាំងខ្លាំងមួយតគ្នាមកបាទបាទមានបានអញ្ជើញទៅវត្តខ្លះដែរបងមិនបាច់តន់ទៅក្នុងរយៈពេល15ថ្ងៃទៅថ្ងៃណាក៏បានដែរមិនសំខាន់ថាយើងថ្ងៃបិណ្ឌមួយយើងត្រូវទៅណាចាត្រូវហើយបាទប៉ុន្តែចេះក្រាតំណេបាទតាមច្បាប់ព្រោះថាក្នុងឱកាសបិណ្ឌភ្ជុំបិណ្ឌហ្នឹងនេះតាមលោកនិយាយគេថាម៉េចលោកមានពុទ្ធិកាលោកមានសង្ឃិកាចាំលោកឲ្យទទួលតបូហើយទៅអញ្ចឹងទៅភ្លេចភ្លេចអើលោកថាលោកមានសង្ឃិកាក្នុងរបំថ្ងៃហ្នឹងបើសិនយើងអត់ទៅឪពុកម្ដាយដែលបានចែកឋានបងប្អូនបានចែកឋានទៅលោកដើររោមឃើញពលវត្តយើងនឹងរស់ស៊ីអត់ឡើងទេចាបាទអញ្ចឹងទោះបីក្នុងថ្ងៃណាមួយក្នុងរយៈពេល15ថ្ងៃនេះបាទឆ្លៀតអញ្ជើញទៅវត្តជាពិសេសគឺថ្ងៃប្រជុំធំតែម្ដងបាទចាហើយមិនធំថាយើងទៅត្រូវមានឲ្យវ៉ែអវ័នទៅវត្តឲ្យច្រើនណាស់ណាទេបាទតាមលទ្ធភាពបាទធ្វើបន់គឺទៅតាមលទ្ធភាពបាទយើងធ្វើបន់ហើយលំបាកខ្លួនឯងក៏មិនបានបន់ដែរចាត្រូវហើយចាំមិនចាំបាច់តអាហារតថាងទំនើបអ្នកខ្លះគាត់ទៅវត្តគាត់មើលឃើញចង្ហាន់ដែលយកទៅប្រគេនប្រសង់ឃើញអ្នកខ្លះអូចង្ហាន់របស់គេដូចជាទំនើបទំនើបហើយចង្ហាន់របស់យើងមានអីក្រៅពីប្រហុកចាំជាមួយសាច់ជ្រូកឬក៏ចៀនបងទាចៀនចាអញ្ចឹងទៅដូចអ្នកខ្លះក៏តែងតែគិតថាងដូចជាមិនគប់បីអញ្ចឹងត្រូវតែចំណាយថវិកាទិញណាម្ហូបល្អល្អចាមិនចាំបាច់សទ្ធាជ្រះថ្លារបស់យើងគឺផុសចេញពីក្នុងចិត្តទោះបីជាអាហារនោះប្រភេទយ៉ាងម៉េចក៏ដោយចាសំខាន់ការធ្វើម្ហូបអាហារប្រកបទៅដោយអនាម័យនៅក្នុងចិត្តរបស់យើងប្រកបទៅដោយគុណធម៌ចាក្នុងចិត្តរបស់យើងប្រកបទៅដោយការនឹកគុណដល់លោកដែលបានចែកឋានទៅយកទៅគេទៅប្រគេនដល់ព្រះសង្ឃដោយចិត្តជ្រះថ្លានោះយើងនឹងទទួលបានផលបុណ្យត្រឡប់មកវិញចាបាទកັບរឿងធ្វើបុណ្យធ្វើតតាមគ្នាតគ្នាតាចាខ្ញុំកាលពីម្ដាយខ្ញុំនៅរស់ខ្ញុំចេះឆ្ងល់គាត់ម៉ែឲ្យទៅបុណ្យទានគាត់ដូចអត់ដូចទៅវត្តភ័យខ្លះអត់បានទៅវត្តណាចាគិតក្នុងចិត្តណាយើងគិតក្នុងចិត្តខ្ញុំខ្ញុំមិនសូវជាចូលចិត្តទៅវត្តប៉ុន្មានទេកាលពីម្ដាយខ្ញុំនៅរស់តែដល់ម្ដាយខ្ញុំចែកឋានទៅគឺអារម្មណ៍ចង់ទៅវត្តបាទមានអារម្មណ៍ថាចង់ធ្វើបន់បញ្ជូនកសលទៅឲ្យគាត់ចា៎បាទអរគុណយើងងាកចូលកម្មវិធីរបស់យើងវិញបាទអនុញ្ញាតអរគុណជាមួយអ្នកសហការផ្ដំកម្មវិធីបាទគឺស្ប៉ាយគម្របថ្មីមិនចាំបាច់ប្រាប្រដាប់គាត់មានតែរង្វាន់ឆ្នាំថ្មីមូលគម្របព្រមឆ្នាំភ្លាម Honda Scoop PI 2019 iPhone XS ប្រាក់រង្វាន់ប្រាក់រង្វាន់ប្រាក់លាននិងរង្វាន់ផ្សេងផ្សេងទៀតយ៉ាងច្រើនសន្ធឹកសន្ធាប់ Spy Twi-Fi for fun កាន់តែមូលគម្របកាន់តែសប្បាយចាសសូមកំសាន្តរីករាយនៅបទចម្រៀងចំនួន2បទឯការបកស្រាយឯបងអូនតាំងបូតាំងហៀងចាគឺមើលស្រីនិងស្ពានស្នេហ៍អភ័ព្វតែមុននឹងចូលដល់ការស្វាគមន៍វត្តមានរបស់គាត់ចាយើងមានវីដេអូខ្លីៗដើម្បីបង្ហាញជូនទស្សនិកជនជាមុនសិនចាសូមចេញទូជាបងដឹងថាអូនស្អប់បងយ៉ាងណាក៏ដោយបងនៅតែកើតទុកព្រួយខ្លាចស្រីបានគេជាតិនេះអាភពកើតមកស្គាល់តែទុកសពឥតហើយព្រោះខ្វះក្តីស្មោះត្រង់ស្នេហ៍មិនបរិសុទ្ធកម្មអើយក៏ធ្ងន់ வை ម្ល៉េះស្ទើរប្រេងសង្ខារលត់ជួបស្នេហ៍ស្នេហ៍មិនបរិសុទ្ធដោយដូចគេដុតរន្ធត់ក្នុងប្រាណមើល
មេឃមេក្រហមឆៅគុណមើលភ័ក្រមើលថ្លៃឲ្យបក្រហមខ្ចីមើលមេឃមេក្រហមឆៅគុណមើលភ័ក្រមើលថ្លៃឲ្យបក្រហមខ្ចីបងខំសំឡឹងសពជើងដៃពីព្រឹកទល់ថ្ងៃដែលតែមិនអស់ចិត្តមើលមេឃមេឃពួរណែទ្រុកអើយស្ទើរបាក់ព្រោះតែលុយស្នេហ៍ស្រីពិតមើលមេឃមេឃពួរណែទ្រុកអើយស្ទើរបាក់ព្រោះតែលុយស្នេហ៍ស្រីពិតតាអើយអើកាផ្កាប្រលិតស្រឡាញ់ពេញចិត្តនៃតែមិនមេតាក្រហមមកជ័យមើលមេឃមេក្រហមឆៅគុណមើលភ័ក្រពេលថ្លៃឲ្យមកក្រហមមកជ័យបងខំសំឡឹងសពជើងដៃពីព្រឹកទល់ថ្ងៃដែលតែមិនអស់ចិត្តមើលមេឃមេក្បួនណែព្រោះអើយស្ទើរបែកព្រោះតែលុយស្នេហ៍ស្រីពិតមើលមេឃមេក្បួនណែព្រោះអើយស្ទើរបែកព្រោះតែស្នេហ៍ស្រីពិតកាអើយអើកាផ្កាប្រលិតស្រឡាញ់ពេញចិត្តនៃតែមិនមេតាតែលុយស្នេហ៍ស្រីពិតមើលមេឃមេឃពួរណែព្រោះអើយស្ទើរបាក់ព្រោះតែលុយស្នេហ៍ស្រីពិតតាអើយអើកាផ្កាប្រលិតស្រឡាញ់ពេញចិត្តនៃតែមិនមេត្តាស្រឡាញ់ពេញចិត្តនៃតែមិនមេត្តាអរគុណច្រើនបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទផ្ញើក្តីនឹករលឹកទៅកាន់បងប្អូនទាំងអស់គ្នាអរគុណរីករាយជាមួយខ្ញុំបាទបបទៀតអរគុណទូជាបងដឹងថាអូនស្អប់បងយ៉ាងណាក៏ដោយបងនៅតែកើតទុកព្រួយខ្លាចស្រីបាក់អានគេជាតិនេះអាផបកាត់មកស្គាល់តែទុកសពឥតលហើយព្រោះខ្វះក្តីស្មោះត្រង់ស្នេហ៍មិនបរិសុទ្ធកម្មអើយក៏ធន់អ្វីម្ល៉េះស្ទើរប្រេងសង្ខាររលត់ជួបស្នេហ៍ស្នេហ៍មិនបរិសុទ្ធក្តៅដូចគេដុតក្នុងខ្លួនក្នុងប្រាណមើលទៅគូគេស្នេហ៍គេសុទ្ធតែស្នេហ៍ស្នេហ៍សុខសាន្តអូនឯងបងសែនស្ដាយស្ដាយព្រោះស្នេហ៍អាអាភពអ
ជាបងដឹងថាអូនស្អប់អងយ៉ាងណាក៏ដោយបងនៅតែកើតទុកព្រួយខ្លាចស្រីបានគេជាតិនេះអាភពកើតមកស្គាល់តែទុកសោកឥតហើយព្រោះបាក់ដីស្មោះត្រង់ស្នេហ៍មិនបរិសុទ្ធកម្មអើយក៏ធ្ងន់អ្វីម្ល៉េះស្ទើរប្រេងសង្ខារអស់លុតជួបស្នេហ៍ស្នេហ៍មិនបរិសុទ្ធក្តៅដូចជាដុតរន្ធត់ក្នុងប្រាណមើលទៅគូគេស្នេហ៍គេសុទ្ធតែស្នេហ៍ស្នេហ៍សុខសាន្តអូនអើយបងសែនស្ដាយស្ដាយព្រោះស្នេហ៍អាភពជាបងដឹងថាអូនស្អប់ផងយ៉ាងណាក៏ដោយបងនៅតែកើតទុកព្រួយខ្លាចស្រីបានគេជាតិនេះអាភពកើតមកស្គាល់តែទុកសោកឥតហើយព្រោះខ្វះពីស្មោះត្រង់ស្នេហ៍មិនបរិសុទ្ធកម្មអើយក៏ធ្ងន់អ្វីម្ល៉េះស្ទើរប្រេងសង្ខារអស់លុតជួបស្នេហ៍ស្នេហ៍មិនបរិសុទ្ធក្តៅដូចគេដុតរន្ធត់ក្នុងប្រាណមើលទៅគូគេស្នេហ៍គេសុទ្ធតែស្នេហ៍ស្នេហ៍សុខសាន្តអូនអើយបងសែនស្ដាយស្ដាយព្រោះស្នេហ៍អាភពអរគុណច្រើនដល់ផ្សាយតកានពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសផងបាទនៅតាមគេឋានជាពិសេសផងអរគុណចាអរគុណបងអូនចាជំរាបសួរអរគុណជំរាបសួរបងចាអរគុណដែលបានផ្ដល់ឱកាសចូលរួមចាប្រហែលបាត់ដែរដែលជាបាត់ថ្មីថ្មីរបស់បងអូនសម្រាប់បាត់ថ្មីផលិតដោយស្នាដៃថ្មីគឺបងអូនមានប្រហែលជា10បាត់ជាងតែបាត់ចម្រៀងបាញ់មិញជាចម្រៀងមួយដដែលរបស់បងចាបាត់ហើយខ្ទង់ជាង10បាត់ដែរ10បាត់ដែរទាំងឆ្លៅឆ្លងទាំងអីបងណាបាទចាថាឥឡូវបងប្អូនទស្សនិកជនរបស់យើងជាពិសេសបាទអ្នកដែលស្ដាប់នោះគឺថាមិនថាបាត់ចាស់បាត់ថ្មីទេឲ្យតែថាច្រៀងទៅបោះតាម YouTube គាត់ជុំទាំងអស់គ្នាបាទចាបាទឥឡូវគាត់ជាយុវវ័យឯងប៉ុន្តែចូលចិត្តបាត់ពីដើមពីដើមឆ្លាញ់បងបាទចង់អភិរក្សបន្ថែមទៀតដែរបងចាបាទអរគុណសម្រាប់ការចូលរួមអភិរក្សហើយក៏ដូចជាមានការកែច្នៃបន្ថែមទៀតរក្សានៅតែមរតកសំនៀងដើមរបស់យើងដដែលណាអរគុណច្រើនមានអរគុណបងប្អូនចាសំជែងសម្រាប់ខ្ញុំបាទជូនពរបងប្អូនខ្មែរយើងបាទនៅក្នុងស្រុកក៏ដូចជានៅក្រៅប្រទេសទាំងអស់គ្នាផងនៅក្នុងឱកាសឆ្នាំបាទជុំបិណ្ឌបាទចូលមកដល់ថ្ងៃនេះថ្ងៃមួយហើយបាទសម្រាប់ខ្ញុំបាទជូនពរបងប្អូនខ្មែរទាំងអស់គ្នាជួបតែសុខភាពល្អសំណាងល្អរកទទួលទីមេត្តាទាំងអស់គ្នាអរគុណបងប្អូននៅក្នុងស៊ីតយោនៅតាមគេហដ្ឋានផងអរគុណអរគុណណាស់កាប់តែជួបគ្នាទៀតអូនចាជម្រាបលាបងអូនចាជម្រាបលាចាអរគុណបាទជួបគ្នានៅវគ្គក្រោយអនុញ្ញាតសម្រាប់មួយភ្លេតសិនWe'll be right back.
Butterfly Key ប្រជនាដល់ថ្មីតាក់ទាញពិសាដោយការទទួលខុសត្រូវអាចណូតូហើយជាមួយក្របតូចងាយរលីសពជឿជាក់ជានិច្ចបាទអរគុណអនុញ្ញាតអរគុណជាមួយអ្នកឧបត្ថម្ភរបស់យើងបាទគឺបាកាបកាជាជាប្រើកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសាធិធជាច្រើនសម្រាប់ជំនួយរាងកាយនៅគូក្បាលធ្វើរាងកាយមមមួនកម្លាំងខ្លាំងខ្លាបង្កើនការចងចាំជំនួយស្មារតីនៅពេលបើកបបបំបត្តិការជីក្បាលបំបត្តិភាពនេះហត់និងភាពអស់កម្លាំងបកាលើកពីជាប្រើកម្លាំងបកាបន្សាបជាតិស្រវឹងជួយសម្រួលចង្វាក់បេះដូងនិងជួយការពារប្រព័ន្ធកោសិកាថ្លើមលោកអ្នកដែលមានបញ្ហាទឹកនោមផ្អែមអាចប្រើកម្លាំងជាមួយបកាស៊ូហ្គាហ្វ្រីបកាលើកពីជាប្រើកម្លាំងបាទចាអរគុណចានៅក្នុងពេលនេះចាបងប្អូនតារាចានឹងរៀបរាប់ជាតកតងទៅនឹងប័ណ្ណចម្រៀងស្នាដៃកបៃគុណរបស់យើងកាលពីឆ្នាំមុនៗតកតងទៅនឹងប័ណ្ណចម្រៀងរដូវភ្ជុំបិណ្ឌបាទប័ណ្ណទី1នៅក្នុងថ្ងៃនេះចាំប័ណ្ណ1ដល់ចាហ្នឹងហើយប័ណ្ណ1ចាំថ្ងៃសៅរ៍ទៀតណាបាទបាទអញ្ចឹងយើងស្លេះស្នាដៃអ្នកស្រីមុកច័ន្ទមាលីមួយរយៈសិនហើយចាំចប់ភ្ជុំបិណ្ឌយើងបន្តទៀតណាចាបាទឥឡូវដោយសារប័ណ្ណធំកុំឲ្យចាំថ្ងៃសៅរ៍ប័ណ្ណធំឈប់អត់បានលុយយើងក៏មកបិណ្ឌធំចំថ្ងៃសៅរ៍ដែរបិណ្ឌចំតាចំហ៎ចាគេត្រូវថតទៅចឹងអត់នេះគេត្រូវថតថតចាថតទុកមុនហ៎ថតទុកមុនចឹងបានលុយដែរតែឯងចឹងបានលុយវិញដែរមុខលុយហ្មងទុយហេមែនតាខ្ញុំខ្លាចតែចំថ្ងៃគេឲ្យឈប់អត់ទេទទួលស្គាល់ចឹងទៅបាទយើងធម្មតាយើងត្រូវការលុយមែនទេតារាចឹងអាទិត្យមុនឲ្យរួមទៅរួមណាលុយបានរួមហ៎ចាមានបានលុយទេអាទិត្យមុនបានតែឡើងនិយាយធម្មតាហ្នឹងហើយចាំលុយហ្នឹងហើយប្រើអស់ថ្លៃហ្មងតែកាប៉ុនកាប៉ុនតារាបានរឿងពីអ៊ំចាស់ចាំមកហ្វ្រីគួរឡើងនិយាយយើងហ្វ្រីដែរមែនបាទឥឡូវបាទយើងហ្វ្រីយើងហ្វ្រីទៅមុខចង់ស្លេកមិនចាបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនទស្សនិកជនលោកតាលោកយាយលោកពូណាមីងមកស្ដាប់កំសាន្តនិងដឹងប្រវត្តិចម្រៀងភ្ជុំបិណ្ឌមួយបទដ៏សែនល្បីល្បាញនិងពីរោះចាប់ចិត្តបាទអីគេដែរតែបាត់នេះមានចំណងជើងពិតពីដើមមកថាទៅគុំនៅអរញ្ញចាអូបាត់នឹងកាពិតចំណងជើងខ្ញុំអត់ដឹងថាចេះអញ្ចឹងទេប៉ុន្តែក៏លឺពីអរញ្ញនៅអរញ្ញហ្នឹងហើយក៏លឺអរញ្ញដឹងថារដូវជុំឆ្នាំនេះណាស្ងួនហ្នឹងហ្នឹងហើយចាហ្នឹងចំណងជើងគេមើលចំណងជើងទៅភ្ជុំបិណ្ឌនៅអរញ្ញអូបាទចំណងជើងសពថ្ងៃគឺគេដាក់អ្នកខ្លះថាទៅភ្ជុំនៅអរញ្ញអ្នកខ្លះទៅលេងអរញ្ញអញ្ចឹងតែខ្ញុំប្រាប់តែរដូវជុំហើយចំណងជើងពិតបាទចំណងជើងពិតគឺទៅគុំនៅអរញ្ញអូទៅគុំនៅអរញ្ញវិញអញ្ចឹងអ្នកឡើងចំណងជើងសូមកែផងអញ្ចឹងទៅគុំនៅអរញ្ញមិនមែនទៅភ្ជុំនៅអរញ្ញទេហ្នឹងហើយចំណងជើងទៅគុំនៅអរញ្ញគុំនៅអរញ្ញបាទនេះតែមិនហ្នឹងមានន័យថាដំបងក៏ប្របួលគ្នាទៅលេងអរញ្ញទៅតែពេលរសៀលទុនទេចាំយើងត្រឡប់វិញមកវិញអត់នៅអរញ្ញទេវិញមកវិញទេរសៀលទុនទេត្រឡប់មកវិញតែគាត់ទៅលេងទៅលេងនៅហ្នឹងហ៎ចំណងជើងទៅដល់ហ្នឹងក៏ទៅទៅមកកម្ពុជាយើងវិញហ្នឹងហើយចាបាទហើយបាទនេះយើងចេះរៀងអស់គ្នាយល់ទៅដល់ជុំឆ្នាំនេះណាស្ងួនបងហ្នឹងអូនំនេះទៅជុំហើយណាបើសិនជាប្រាប់ចំណងជើងថាទៅគំនៅអរញ្ញឲ្យវងភ្លេងទាំងអស់ទៅសួរប្របត់ថ្មីឯងវល់ទីម៉ានវល់អីហ្នឹងវល់ម៉ាន cover ទៅបើទៅបើថ្មីឯង original song ឯងបាទអើលេងដល់ស្ទឹងអរញ្ញរបស់លោកអិនយេងមកខុសបដហើយបាទសួរសួរសួរតម៉ៅក៏មិនដឹងដែរទៅគំនៅអរញ្ញម៉ៅគឺបត់ដឹងអត់បត់ទៅកំណើអរញ្ញលេងមិនអត់ដឹងទេអត់តារាដល់ពេលចឹងមកវល់វិញតានាំវល់តាអេមករំលឹកបាទព្រោះចាំថ្ងៃភ្ជុំនេះសូមបីតខោអាយខ្ញុំខំពាក់មកចាំភ្ជុំនេះណាហ្នឹងហើយអាអាសកតាំងតែប្រកាសឈូកអានេះតាំងពីចូល CTN ដំបូងមួយបោកឆ្នាំ2010កាយដើរតាទូថតគាត់ណា
កាថតកូនរឿងអីថតកូនតែប្រាប់ណាថតរឿងអីតាំងពីយូរតាំងពី2000គុតនោះរឿងអីរឿងដែលថាថតមួយរឿងថតរឿងអីរឿងធុនជ័យដល់ទូស្អីដល់ទូស្អីអាម៉ាតអាម៉ាតការពារស្ដាច់ទៅបើទៅប្រកួតរត់អើដោលដំរីចេញយូរចេញយូរចេញយូរឈុតនោះមកផ្លែតអញ្ចឹងបានគេបានសង្កងបានសង្កងអេបានរាប់ដែរគេក៏អោសកាមេរ៉ាទៅផុតបដោអូអាចឲ្យគេចាញ់ធ្លាប់អូអញ្ចឹងងាយល្បីទេពេលដល់តួយើងចេះកេះគ្នាដល់ដល់ទៅបានគេវាយគេធាត់គេធាក់អីណោះថតល្បីមកល្បីតាមពិតល្បីអូឥឡូវគេថាខ្លួនឯងល្បីទៅឥឡូវហ្នឹងអរេល្បីកាលឡើង CTN ណែអូឥឡូវខ្លួនថាខ្លួនឯងល្បីគេស្គាល់ច្រើនជាងមុនអាគេស្គាល់ស្គាល់ថាខ្លួនឯងល្បីអូខេតោះចូលសាច់រឿងទៀតបាទហើយបាត់នេះប្រគំជាចង្វាក់តាលុងណាចាបាទតាលុងបាទហើយម្ចាស់សំនៀងយើងស្គាល់ហើយគឺអធិរាជសំឡេងមាសស៊ីនស៊ីសមុទ្រហើយអ្នកចម្រៀងស្រីគឺរាជនីសំឡេងរយពាន់រសជាតិប៉ែនថនបាទហើយអ្នកដាក់ឲ្យចា៎បាទគេថាធីតាសំឡេងរយពាន់រសជាតិបាទបាទរាជនីរយពាន់រសជាតិបាទមានថាគាត់ច្រៀងបាត់មនោសញ្ចេតនាក៏បានបាត់សបាយយេយេបាត់អីមិនក៏ត្រូវដែរបាទបាទហើយបាត់នេះថតជាកាសែតនៅឆ្នាំ1974ពេលហ្នឹងគឺយើងកាសែតមកដល់តាំងពី73ណាចាបាទហើយម្ចាស់ស្នាដៃនិពន្ធនៃបទនេះគឺអ្នកចម្រៀងឯកឬគេហៅថាកវីស្វ័យប្រវត្តិស៊ីនស៊ីសមុទ្រចាពីលោកនិពន្ធដោយខ្លួនឯងអូគាត់និពន្ធខ្លួនឯងណាចានិពន្ធទាំងបទភ្លេងទាំងទំនុកច្រៀងអូខ្លាំងមែនតើហ្មងបាទយើងដឹងហើយលោកស៊ីនស៊ីសមុទ្រគាត់ចេះមកចប់ទាំងច្រៀងព្រោះដាច់គេមកស្រុកខ្មែរចាហើយនិពន្ធបងនិយាយពីនិពន្ធមួយគឺច្រើនជាងគេទៀតចានៅសម័យនោះយើងបើនិយាយពីអ្នកនិពន្ធបូកសរុបគ្នាទៅគឺលោកស៊ីនស៊ីសមុទ្រឈរលេខ1អូគាត់និពន្ធបានច្រើនជាងគេបានច្រើនជាងគេរាល់បទចម្រៀងដែលគាត់ច្រៀងគឺ 60% គាត់និពន្ធខ្លួនឯង 40% ទៀតអ្នកនិពន្ធផ្សេងបាទដូចជាលោកម៉ាឡាពីវ៉ៃហូគាត់និពន្ធគាត់ដែរនិពន្ធទំនុកច្រៀងខ្លួនឯងហ្នឹងហើយនិពន្ធទាំងបទភ្លេងទាំងទំនុកច្រៀងគាត់ច្រើនជាងគេបងហើយគាត់និពន្ធអ្នកគេច្រៀងទៀតអូតាំងពីអ្នកស្រីរស់សេរីសុធាអ្នកស្រីប៉ែនរ៉នហើយនិពន្ធឲ្យលោកមាសសមនជាងទៀតចាបាទគាត់ចេះមកចប់ហើយមួយទៀតគឺគាត់ចេះលេងឧបករណ៍ភ្លេងមួយយ៉ាងដែលដល់សម័យនោះមានគាត់អ្នកឯងទៀតកាយជាងគេគឺម៉ង់ដូលីនម៉ង់ដូលីនបាទបាទចាអញ្ចឹងហើយបានគេហៅគាត់ថាឧបករណ៍នោះអាចរកបានមកបង្ហាញទស្សនិកជនយើងមើលតាវីយូឡុងគ្រូជេវទៅដឹងហ្នឹងយាយមកថាចេះរកបានអាឧបករណ៍ហ្នឹងមានថ្ងៃអស់ថ្ងៃនឹងមានលក់ទៅបានអាចអាចរមកថ្ងៃណាយកបង្ហាញទៅតែខ្ចីលោកតាស្វាយសតាស្វាយសគាត់មានចាលោកតាស្វាយសគាត់មានអាចអាចណាអាចខ្ចីបានខ្លួនឯងខ្ចីមកចាំខ្ញុំជីស្ទះគាត់ទាំងថ្ងៃមុនកុំដូចនេះនេះថ្ងៃមុនចង់ប្រាំអាទិត្យហ្មងបានយកមកនេះបាទហើយបាត់នេះថតជាកាសែតនៅក្នុងវល់កាសែតមួយដែលគេហៅឈ្មោះថាអនុសាវរីយ៍បាត់ដំបងទី1ចាហើយចេញផ្សាយដោយហាងថាសនិងកាសែតសាខូរ៉ាសញ្ញាផ្កាសាខូរ៉ាចាហើយលោកអ្នកអាចនឹងលើកជាសំណួរថាហេតុអីបានជាបត់នេះលោកស៊ីនស៊ីសមុទ្រច្រៀងជាមួយអ្នកស្រីប៉ែនរ៉នមិនក៏មិនហៅអ្នកស្រីរស់សេរីសធិបមកច្រៀងជាមួយមូលហេតុអីបាទដោយសារចាប់ពីឆ្នាំ73ដល់75ហាងកាសែតពេលកាសែតមកដល់ប្រទេសកម្ពុជាយើងគេតម្រូវឲ្យមាន16 18 20បត់ហ្នឹងទៅចាខុសពី73 72ទៅ60ចាទស្សវត្សទី60គឺថតថាសមួយខាងមួយបត់ទេចាមានតែ2បត់ដល់ពេលច្រៀងថតជាកាសែតវាមានច្រើនបត់ចាអញ្ចឹងត្រូវកែថាត្រូវកែហាងកសែតហ្នឹងគេឲ្យអ្នកនិពន្ធម្នាក់ម្នាក់និពន្ធឲ្យបានច្រើនបទដាក់ក្នុងកសែតមួយមួយចាហើយតម្រូវឲ្យមានចម្រុះចង្វាក់ចម្រុះខ្លឹមសារបទចម្រៀងនិងចម្រុះអ្នកចម្រៀងចា
ហើយនៅក្នុងហ្នឹងគឺលោកស៊ីនស៊ីសមុទ្រគាត់បានតែងសម្រាប់អ្នកស្រីរស់សេរីសធា3 4បាត់សម្រាប់គាត់ជាមួយអ្នកស្រីប៉ែនរ៉ន3 4បាត់ទៅចា៎ហើយលោកមាសសមន2 3បាត់ទៅកាត់លោកតារាតិចអញ្ចឹងសម័យហ្នឹងអត់មានកងត្រាផ្ដាច់មុខអីទេណាគឺអ្នកចម្រៀងណាក៏អាចបានចំនួននោះគេអត់មានកងត្រាទេគេច្រៀងដោយថាលក្ខណៈមានសេរីភាពបាទថាតែឋានៈគេហៅទៅថាទៅបានដែរណាថតទៅសម័យនោះតើមានឯកងត្រាអីណាប៉ុន្តែលុះដល់ចិត្តឆ្នាំ75ហើយបានមានមានណាមានម្នាក់តែគាត់ធ្វើអាហ្នឹងអគឺវ៉យហូចាអវ៉យហូគាត់ជាពាណិជ្ជករចម្រៀងអញ្ចឹងគាត់មានចង់ធ្វើលក្ខណៈតែពេលដែលវ៉យហូគាត់ធ្វើអាហ្នឹងគឺអ្នកនិពន្ធផ្សេងផ្សេងខឹងគាត់គ្រប់គ្នាបាទព្រោះគាត់ចង់ទិញលោកស៊ីនស៊ីសមុទ្រអ្នកស្រីប៉ែនរ៉នដាច់បាទតែកែថាណាគាត់មានសិទ្ធជួលលោកស៊ីនស៊ីក្រៅពីលោកវ៉យហូណាបាទព្រោះគាត់មានលុយបាទតែដល់ពេលហ្នឹងដោយសារមានការប្រទៀងផ្ទើគ្នាទៅក៏វ៉យហូគាត់លែងធ្វើអាការនេះវិញទុកឲ្យលោកស៊ីនស៊ីសមុទ្រប៉ែនរ៉នគាត់ច្រៀងដោយសេរីភាពបាទបាទតែគាត់អត់មានបង្ខំឲ្យមកដាក់កិច្ចសន្យាទេប៉ុន្តែធម្មតាយើងអ្នករ៉ូស៊ីអ្នកប្រកបអាជីពគេឲ្យលុយច្រើនយើងមិនធ្វើហ្នឹងហើយបាទហើយប័ណ្ណនេះគឺថតនៅក្នុងវល់អនុស្សាវរីយ៍បាត់ដំបងទី1ហ្នឹងគឺកាលហ្នឹងថតជាមួយប័ណ្ណអនុស្សាវរីយ៍បាត់ដំបងដែលគេហៅថាអនុស្សាវរីយ៍វត្តដំរីសបាទចា៎ហើយកំពុងចាំកំពុងចិត្តរំដួលលងវែកកង្កែបបង1ចំប៉ាប៉ៃលិនចុកឈាមនៅប៉ៃលិនភ្នំតូចភ្នំធំតាអូនអាយុប៉ុន្មានហើយហើយនឹងបត់រូបអូនល្អជាងគេជាចង្វាក់ឆាឆាឆាហើយនឹងបត់បងមកពីនេះធ្លាក់អាយទាំងអស់មាន16បត់អញ្ចឹងឃើញក្នុងហ្នឹងគឺភ្នំតូចភ្នំធំអូនអាយុប្រមាណហើយលោកស៊ីនស៊ីសមុទ្រច្រៀងជាមួយអ្នកស្រីរស់សេរីសធាតែពេលគាត់ជាមួយអ្នកស្រីប៉ានរ៉នគឺទៅកំនៅអរញ្ញអីគាត់តែងឲ្យលោកមាសសមន់ច្រៀងគឺបាត់ក៏កែបងមួយច្រៀងជាមួយអ្នកស្រីប៉ានរ៉នចាឃើញទេលោកស៊ីនស៊ីសមុទ្រគាត់តែងសម្រាប់ខ្លួនឯងផងរស់សេរីសធាផងប៉ានរ៉នផងមាសសមន់ផងគេមិនថាកសែតហ្នឹងគាត់អ្នកធ្វើណាមែនទេបាទគាត់ធ្វើម្នាក់ឯងមកចប់តែម្ដងបាទចានេះឲ្យទៀបកសែតរបស់អ្នកចម្រៀងឯងឲ្យបានដែលយើងទទួលស្គាល់ថាជាអធិរាជសម្លេងមាសគឺទៀបកសែតគាត់មានទាំងព្រមចាអរគុណចាឥឡូវនេះយើងមករំលឹកស្នាដៃរបស់លោកស៊ីនស៊ីសមុទ្រតាមរយៈបទចម្រៀងនៅក្នុងរដូវកាលបុណ្យភ្ជុំបិណ្ឌចាគឺបទទៅគំនៅអរញ្ញបាទទៅគំនៅអរញ្ញទៅថ្ងៃហ្នឹងពាក់ហើយហ្នឹងមកឡើងរំទៀតហ៎ចាហើយជាការបកស្រាយដោយចៅរបស់លោកតែម្ដងចាគឺលោកសិនសិទ្ធកនចាដែលជាចៅរបស់លោកសិនស៊ីសមុទ្របកស្រាយជាមួយនឹងកញ្ញារចនាចាបាទរីនេះទេសនាផ្ដោតសម្ដែងសង្គមខ្លាំងខ្លាំងដល់គ្នាបាទសូមជិញខ្ញុំឆ្នាំនេះណាស្ងួនបងនឹងហូននំងារទៅជុំឯណាយើងកន្តីវត្តក្រពើហាឬវត្តចំប៉ារស័យណាមានបងI'm not
ចាអរគុណចាពិតជាពិរោះចង្វាក់រំតលុងតលុងចាយើងស្ដាប់ទៅដូចមានអារម្មណ៍ថាយើងកំពុងទៅអរញ្ញកំពុងទៅអរញ្ញបាទអត់ចង់មកផ្ទះមែនណាបាទបងអូនចាអត់ចង់មកផ្ទះបាទចាំមកគេដាក់ចំណងជើងទៅកំនៅអរញ្ញទៅចង់មកផ្ទះទៅអរញ្ញលីម៉ានម្ដងម្កាលទេសบายមកកម្ពុជាយើងវិញកន្លះខែប្រជុំបិណ្ឌបាទចាអរគុណចាបងប្អូនរបស់យើងជាច្រើនប្រហែលជាអត់ដែលចាប់អារម្មណ៍ទៅលើចៅរបស់លោកតាសិនស៊ីសមុទ្រចាសិនតតកលគឺជាចៅរបស់លោកតាសិនស៊ីសមុទ្រយ៉ាងម៉េចថ្ងៃហ្នឹងបកស្រាយបទរបស់លោកតាបាទបងអត់អីចាចំពោះអ្នកផ្សេងគិតទៅថាដូចជាធម្មតាឬក៏អស្ចារ្យបាទដល់ចំពោះខ្ញុំជាសាច់ជាឈាមហ្នឹងគឺថាបើជួបជាមួយអ្នកដែលគាត់ស្គាល់អ្នកដែលគាត់អញ្ចឹងថាជាមោទនភាពបាទបាទថាដើរតាណាយ៉ាងទៅគឺស្គាល់គេអញ្ចឹងបងចេះចេះបត់គាត់ទាំងអស់ចេះបត់គាត់អូយអត់ទេបងចេះបាទមិនទាំងអស់ទេណាបាទបត់ណាដែលយើងអាចជ្រៀងបានយើងទៅហាត់ជ្រៀងតាមគាត់ចានឹងមានពាក្យគេចំណាំនិយាយលេងហ្នឹងចាបងក៏ដឹងដែរគេថាអូលោកតាចេញវល់ថ្មីហើយណាបាទដោយសារបត់ហ្នឹងកប់យូរពេកទៅទៅរកឃើញហ្នឹងបាទបាទចម្រៀងលោកស៊ីនស៊ីសមុទ្ររាប់ពាន់បត់បាទបាទសំបីតែខាងគ្រូសាលោកសំចាត់ជាយ៉ាងដាក់កម្មសិទ្ធិបញ្ញានោះចាតែ1%ទៀតក្នុងចំណោមចម្រៀងគាត់បាទបាទចាតែប៉ុតនឹងមានច្រើនជាងទៀតបាទច្រើនរាប់ពាន់បាត់បាទគាត់ច្រៀងពួកគាត់ច្រៀងតាំងពីឆ្នាំ1951មកបាទតាំងពីសម័យបារាំងមិនទាន់ដកចេញទៅណាចាចឹងនៅសល់ច្រើនណាស់ចាប់តែនារាសំនៃសាច់ញាតិរបស់លោកសំស៊ីសមុទ្របាទបាទគុំវគ្គបន្តទៀតជាមួយកម្មវិធីសហព័ន្ធតន្ត្រីស៊ីធីអិនអនុញ្ញាតអរគុណជាមួយអ្នកបាទមកខ្លាំងមកខ្លាំងហ្មងបាទបាទអរគុណច្រើនលោកនេះយើងចង់ផ្ទះបន្តិចអន្តិចអនុញ្ញាតអរគុណអ្នកឧបត្ថម្ភធំរបស់យើងគឺស្រាបៀរកម្ពុជាជាស្រាបៀរលំដាប់ថ្នាក់អន្តរជាតិដែលប្រឡាងដោយប្រើគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបនៃប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជារសជាតិនិភពទាន់សម័យចាអរគុណចាសសូមបន្តកំសាន្តនៃនិយាយនៅបទចម្រៀងចំនួន3បទបន្តទៀតដែលជាការបកស្រាយឆ្លើយឆ្លងចាដោយលោកណយបាណេតនិងអ្នកស្រីហឹមស៊ីវ៉ុនតាមរយៈបទការកំពីងពួយនិងបទរដូវភ្ជុំបិណ្ឌបន្តមកបទស្រាយដោយកញ្ញារចនាតាមរយៈបទក្រមុំចាកូនគ្រីសកន្លងចាបាទរីករាយទស្សនាផ្ដល់សេចក្ដីសង្ឃឹមខ្លាំងខ្លាំងដល់គ្នាបាទសូមជ័យអូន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 
ដឹងតើកូនគេសិតតកមុំកមុំកមុំទាំងអស់ហ្នឹងហើយទុកកមុំឆ្នាំហ្នឹងឯណាបងកាអើយកាកុំពីមួយបែកមុំបែកមុខបែកមួយបាទទេកាកំពេញនួយកាគៀនជាប់ជួយបេះមួយបានទេប្រមីងមិនចេញខ្មាស់ទេតើបងដឹងទេកូនគេទៅជុំតើបងដឹងទេកូនគេទៅជុំធ្វើបុណ្យធ្វើនឹងព្រះសង្ឃធ្វើទៀននឹងបងទៅនិរៀងត្រមុំធ្វើបុណ្យធ្វើនឹងព្រះសង្ឃធ្វើទៀននឹងបងបានទេសូមប្រងទៅចេញសូមគុំកំពុកបងខ្ញុំថ្ងៃជុំធំផងកំពុកបងខ្ញុំថ្ងៃជុំធំផងកូនគេណែសិតតែក្រមុំរដូវបងជុំខ្ញុំសូមតបមិនតកូនគេសិតតែក្រមុំរដូវបងជុំខ្ញុំសូមតបមិនតចាំចេញវស្សាសិនបងមើលបងប្អូនខ្ញុំឡើងផ្លឹកដឹងតើតាំងផ្លឹកជ្រៀងកមុំទាំងអស់សក់កមុំទាំងអស់កមុំឆ្នាំនឹងហ្មងមុំឆ្នាំនឹងហេស្អាតស្អាតម៉ែនេះអឺឆ្កោបងឯងខ្ញុំគ្រាន់មើលតាបត់អឺបងឯងទៅប្រហែលវត្តឯងលឹកសួរអេសួរតើអូនឯងទាំងឆ្នាំនេះបានទៅប្រហែលវត្តកំរងថាចាំងតិច7វត្ត7វត្តចាល្អខ្ញុំបាន2ឯងបងមិញចាសសូមរីរីជាមួយនេះខ្ញុំបាត់ទី2ចាបាទទឹកហូរកាត់ផ្លូវកុំភ្លេចទៅត្រៃក្រាញ់ឡើងតាមទឹកទឹកហូរកាត់ផ្លូវរដូវបន្ទុំចាប់ដូនតាយំទុំដាជុំបានព្រលឹងវាស្នេហ៍តែជុំមុខណាដែរបងសូមទៅផងបិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅញើជ្រួយតអូជ្រួយតទៀតបិណ្ឌ4វត្តសូមប្រាំព្រែកបងក៏6លួនឡងទៅព្រែកក្របុណ្យទី7ទីណាកលយាដូនតាចែកឋានដល់រកកូនចៅបុណ្យទី7ទៅគៀនស្វាយក្រៅជួបជុំញាតិហើយមកព្រមទៅសួរហើយណាមួយឆ្នាំបាន7ឆ្នាំដូនតាប្រាប់ណារកគួរផលវត្តពេញម្ងង
ัดเพลิดเพลินบรรจุจาบโดนได้ยมตุ้มน้ำเท่าใดนำนำพลังมีสายเตอร์วอดน่าได้ผสมเตอร์พองบรรมุ่ยวัดมณีบรรปีวัดทำไมบรรปีบรรปีใส่เต็งจุ้ยดองทำพี่แต่ยากอลยาโดนตาใจผ่านตาโรคបាន7វត្តពេញចាចា7បាទជាងគេថាព្រឹកមិញយើងបាន2វត្តហើយអញ្ចឹងយើងនៅ14ថ្ងៃទៀតបែបប្រហែលជាច្រើនចាបាទអរគុណណាស់ហើយអញ្ចឹងគេចុងក្រោយខ្ញុំបាទសូមជូនពរបងប្អូនយើងទាំងអស់នៅទីនេះក៏ទៅតាមគេហដ្ឋានកុំភ្លេចបាទទៅកាន់បិណ្ឌបោះបាយបិណ្ឌតាមបីជូនទៅដល់ដូនតាដែលញាតិកាបំពេញសន្តានដែលបានបែកបាក់ចែកឋានទៅលោកមកកាន់លោកបានទទួលផលយើងក៏បានបន់ច្រើនអរគុណច្រើនចាសូមជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ធ្វើដំណើរតាមផ្លូវនៅក្នុងរដូវបិណ្ឌកាន់បិណ្ឌនេះចាសូមឲ្យជួបតែសេចក្តីសុខសុភមង្គលចាសូមអរគុណអរគុណใจเจอโจ้ใส่ยอมออดยอมให้มันดังดัง
សូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យភ្ជុំជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខសុវត្ថិភាពគ្រប់គ្រប់ក្រុមគ្រួសារក្នុងការធ្វើដំណើរទៅគ្រឹះស្ថានផងដែរចាអរគុណច្រើនហើយក៏សូមថ្លែងអរគុណទៅដល់សិទ្ធិរីកាត់ដេអរគុណទៅដល់ស៊ីសេវែនផងដែរចាអរគុណជម្រាបលាជួបគ្នាក្នុងឱកាសក្រោយផងដែរចាអរគុណចាអរគុណអនុញ្ញាតសម្រាប់មួយភ្លេតសិនការងារប៉ណ្ណឹងស៊ីថុយចង់ក្រឡុកទឹកលីក៏អត់បញ្ហាចំណាយប៉ណ្ណឹងមានអីអស់ចាកាន់តែមានសុភមង្គលផ្អែមល្ហែមជោគជ័យគ្រប់កលៈទេសាបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងធ្វើការប្រគល់រង្វាន់សរុបមិនមែន1ហើយក៏មិនមែន2គឺរហូតដល់20រង្វាន់ពីស្រាបៀរកម្ពុជាដែលយើងធ្វើការប្រគល់រង្វាន់នៅរោងចក្រផលិតស្រាបៀរកម្ពុជាផ្ទាល់តែម្ដងតោះទៅជួបបងប្អូនដែលមានសំណាងត្រូវរង្វាន់ទាំងអស់គ្នាសូមជម្រាបជូនលោកបែនធ្វើការប្រគល់រង្វាន់ជូនដល់អ្នកដែលមានសំណាងត្រូវរង្វាន់សូមអរសាទរជួបជាមួយនឹងបងប្រុសដែលមានសំណាងត្រូវរង្វាន់ទាំងអស់គ្នាបាទជម្រាបសួរបងបាទជម្រាបសួរបាទមានឈ្មោះដែរបងបាទនៅឈ្មោះណុកភីពេលនឹងអារម្មណ៍មិនដែរអារម្មណ៍ក៏សុខបាយក៏អូបងហាត់ឲ្យមកជួយជិះងានស្រាប់មានកម្មវិធីដែរស្រាប់មានកម្មវិធីមានរសជាតិឈ្ងុយឆ្ងាញ់ផ្អែមស្រួលផឹកហើយថែមទាំងមានរង្វាន់ថែមទៀតបងទុំចាក់ស្រាជាកម្មវិធីគុំទលីស្អាតបាទសូមផ្ដល់នឹងគុំខ្លាំងខ្លាំងដល់គ្នាបាទបាននេះជាវគ្គចុងក្រោយយើងនឹងជួបជាមួយនឹងក្រុមកម្លាំងមកនេះក្រោយបាទចាអរគុណចាភាពសប្បាយរីករាយនឹងនៅតែផ្ដល់ជូនដល់ប្រជាពលរដ្ឋខ្មែររបស់យើងទាំងអស់ដែលលើកកំពុងតែទស្សនានៅក្នុងកម្មវិធីសោភ័ណតន្ត្រី CTN អរគុណដល់ហាងអមរចនាម៉ូដដែលតែងតែកាសូលីមពីដល់នឹងខ្ញុំគ្រប់កម្មវិធីហាងអមរចនាម៉ូដនៅតែត្រូវការរើសជាងនេះបន្ថែមទៀតអាចតំណាក់ទំនងទូរស័ព្ទលេខ012 246 23 012 363 363អរគុណដល់ហាងសុធាដែលបានតបតែងសក់ដល់នឹងខ្ញុំគ្រប់កម្មវិធីទាំងអស់ដែលស្ថិតនៅផ្លូវកម្មវិធីក្រៅបាទជួបនៅរឿងកំ្លែងដែលសម្ដែងនៅក្រុមនិកុយតាមរយៈរឿងស្វាងតឹងស្រវឹងធូបាទរីនេះទស្សនាដូចតទៅបាទសុំជួយនៅនេះបានម៉ានវត្តនេះបិណ្ឌមួយខ្ញុំបាន8វត្តហើយ8វត្តជីពីផ្ទះមករាប់8វត្តឲ្យគុតជំរាបសួរចាជំរាបសួរលោកគ្រូចា40វត្តពូវិញ40វត្តហ្នឹងតាំងពី5ឆ្នាំមុនហ្នឹង40វត្តពូវិញជីតាំងពីនេះមកពីណាពីស្អីពោតចកាដងមក40វត្តស្អីគេ40វត្តខ្ញុំពីផ្ទះខ្ញុំមក8វត្តអូហើយចុះឯងខ្ញុំមកបាន1បាន1ឯងឲ្យខ្ញុំនៅផ្ទះផ្សេងគ្នាហើយអើនេះអានេះ120វត្តនេះ120វត្តជីតាំងបាត់ដបងមកបាទនេះនេះអត់ទេឲ្យកូនឯងបាន1នោះដូចចង់អត់សូវស្រួលហ្មងហាគេចង់ទៅតាមនេះហ្មងទេពុកណែចាដឹងឯងប្រហែលថ្ងៃហ្នឹងថៃរវល់រហូតរវល់តាមដានមើលគេប្រជុំអញ្ចឹងគេប្រជុំឯងរវល់មកគេប្រជុំរៀបចំតាមច្រកត
ាមច្រកអតាមច្រកច្រកអីថាត្រូវពលេងប្រែតណាមកច្រកណាអូប្រែតណាទៅច្រកណាចាំពុកឯងអ្នកគ្រប់គ្រងប្រែតអីបានដឹងច្បាស់អូតាមមើលគេប្រជុំអត់ទេឲ្យកូនឯងអាសាទៅហូបបាយមួយប្រែតហ្នឹងហើយជាមួយម៉ែកូនឯងហ្នឹងហ្នឹងខ្ញុំមានដែរទៅណាអត់ចាំតែអ្នកក្រុមគ្រួសារយើងស្អាតក្រុមគ្រួសារប្រែតអីហ្នឹងវាមិនមែនចឹងទេជួងកាឲ្យកូនឯងមកគាត់អាក្រក់ដោយប្រែតែចិត្តគាត់មនុស្សល្អសំខាន់មនុស្សយើងអារូបសម្ផស្សវាជារូបខាងក្រៅទេគាត់ឯងឃើញទេនៅទៅទៅពូលៀមមកចូលឡើងចូលឡើងឲ្យជាងឲ្យជាងគេជួសជុលមកគាត់ឯងឃើញមកដូចខ្នងកាចកស៊ូហ៎ចូលឡើងចូលឡើងហ្នឹងកែងបាន2 3ដោយសារប្រែតហ្នឹងឥឡូវមិននិយាយច្រើននេះនិយាយរឿងកូនផុសយើងនេះគ្រាប់ងោដោយសារប្រែតហ្នឹងដែរទៅដល់ណាទៀតពុករឿងលាយឯហ្នឹងហើយលាយស្អីគេចង់បច្ចៈប្រាប់ម៉ែឯងហើយយកកសែងអញទៅស្លៀកអីនេះមិនធួយខ្ញុំទេចុះឥឡូវខែបជុំហើយមានអីជូនអូវឥឡូវនេះមានតែពុកឯងជូនខ្ញុំខ្ញុំប៉ុណ្ណឹងតើចេះរੂអីហ្នឹងជូនអើកូនមាននៅទូចឯងមិនបានចឹងចង់មានចង់បានតែប្រហែលឆ្នាំឥឡូវមិននិយាយឆោតនេះពីរនាក់ឲ្យកូននឹងទៅចែកគ្នាខ្ញុំចូលទៅដាំបាយដាំទឹកធុញដល់ឈួតស៊ីលុយស្មើគ្នាអត់ទេអូពួកនេះខ្លាំងហ្មងអរពុកឯងមានកាយចង់អត់មានទេឯងនិយាយឲ្យច្រើនបន្តិចទៅព្រោះឯងលុយច្រើនជាងអញម៉ែអីមិនមកចាហេអូខកសាច់រឿងពុកអូឯងអាបិណ្ឌមួយហ្នឹងឯងអាចចង់ប្រែតហ៎ទេបិណ្ឌមួយរឿងបិណ្ឌនោះទៅអាចចាំម៉ែឯងនិយាយថាម៉េចមិញនេះហេខ្ញុំវាសល់ពាកចង់កតុយអាកតុយអាសាបើហើយហ៎មើលចេះមើលចង់សួរខ្លួនឯងតលាក់តុងបើទៅវត្តខ្លួនឯងមានស្នែងណាធ្វើអីស្នែងអូហេងទៅវត្តគេយកចង្ហាន់បិណ្ឌបាតយកបច្ច័យអីទៅប្រគេនលោកផ្លូវធរច្បាស់ណាពុកឯងអើបិណ្ឌចន់សំលុយបានទៅកន្លែងនោះគេ discount ឡាស់កែអឺឯងនេះអាគេប្រជុំចឹងទៅឯងនិយាយអូរឿងប្រជុំជោអីតែទៅទៅមានអីអត់ទៅទៅមិនទៅវត្តណាទៅកន្លែងតែគេលៀកខ្លីនោះមើលឯងនិយាយអស់មើលទេខ្ញុំអញទៅបដែបដៅគេអញទៅសនំពោគេថាកុំស្លៀកខ្លីទៅវត្តចុះគេលៀកខ្លីកុំចំហដើមទ្រូងទៅវត្តចិញ្ចឹមហូតអញខ្លាចលោកវត្តដែរណាយល់ទេចឹងណាពួកលោកហ្នឹងសត្វតែមនុស្សដូចយើងដែរនោះបើដូចចង់ទៅប្រាប់គេចឹងយើងក៏នៅនិយាយជាប្រយោលទៅចាំមិនទៅដល់កន្លែងទៀតបើមិនប្រាប់ផ្ទាល់គេមិនស្ដាប់ចឹងហើយយល់នៅបើនឹងឃើញតែអ្នកប្រាប់ផ្ទាល់នោះមកវិញស្វឹងរហូតអញតែស្វឹងពីកាលដល់ឪពុកអញមានកាយនិយាយមួយខ្ញុំឲ្យដាច់ស្រេចទៅអូមកហ្នឹងមានកាចង់សួរលោកកូនឯងបាទថាបនជុំហើយណាបនជុំហើយបើយើងអត់មានអីទៅវត្តទេក៏ទៅអង្គុយយាមស្បែកជើងទៅយាមស្បែកអូយប៉ុនខ្ញុំនេះយាមមិនជើងអញប៉ុណ្ណេះវាយាមមិនកើតហើយយាមកើតខ្ញុំខ្លាចក្មេងលួចទៀតណាអត់ចុះឯងនឹងធំទេខ្ញុំមើលក្មេងវាមិនឈ្នះមិនបានមើលមិនឈ្នះបើឲ្យក្មេងដែរនោះគ្នាឯងនិយាយសួរស្ដាប់គ្នាអីអូយប្រហែលនិយាយក្មេងច្រើនជាងខ្ញុំអរពុកឯងយាយយកអមចូលសាច់រឿងសោះឥឡូវចេះមកទៅនឹងអូវទៅណាបុកអញទៅមុនណាអញបានតិចជាងឯងច្រើនជាងអញនិយាយតិចទៀតទៅបុកមកគេធ្វើយ៉ាប់ដែរពុកខ្ញុំគាត់កាន់តែចាស់ទៅវិញវាន់កាន់តែច្រើនចាំមិនថាដល់ពេលខែភ្ជុំខែភ្ជួរឲ្យគាត់សវ័តរឿងសិលរឿងទានអីអត់ទេគិតតែពីនាំតែគ្នាគិតអាស្អីណាប្រទេសផ្ដាស់នោះ
ចឹងបានថាពុកអើយពុក30ឆ្នាំកន្លងផុតទៅអើយថ្មិចបើកថ្មិចបើក30ឆ្នាំផ្លាយហើយលឿននោះលឿនតែប្រមាណនាទីសោះអឺចាអូនវេទនាបាអូនណាអាតានោះក៏ទៅណាបាត់ទៀតទៅអាកូននោះក៏វេទនាបាត់ទៀតទៅឯងបើនៅផ្ទះតែឯងវាអត់មានជួយមើលគោមើលមន់មើលទីអីហត់ចង់ងាប់ហើយថ្មិចបើកថ្មិចបើក30ឆ្នាំហើយអ្នកភ្លេងនៅដែរនឹងរមាស់អីគេវាឯងចេញមកខ្ញុំលបូតសរងនៅមានសតុះទៀតហ៎អាសតូស្អីសរងវាល្អលវាមិនរបូតយាយឯងដល់ចាស់ចឹងទៅមើលទៅដូចទូច្បើងទូច្បើងស្អីសក់វាមិនទាន់បានកាត់ឯណាកូនអើខាន់ខាន់ណាវើខាន់នៅមេតនាវាទៅមើលមន់មើលទាទៅមើលគោមើលស្រែអាកាអីដែរហ្នឹងអាអើវាអាហឹមម៉ាក់ពុកអាហ្នឹងដល់ធំទៅធំហ្មងកាលនៅទូចវាទូចតែឯងកូននេះដល់ធំធំហ្មងម៉ែអឺចាកូនវាកាត់រោឯងកាត់រោខ្ញុំអាស៊ីច្រើនដូចគ្នាកាត់រោក្បាលពោះហ្នឹងហ្មងមើលអាអូនមកនេះមើលអេអានេះដល់ធំពេញរោគពេញរៀងចឹងទំនោរផងវាដែរអាអូនណាមើលមើលម៉ែមើលតិចមើលឯងក្បាលមិនក៏មិនទៅកាត់សក់ចេញមកវាຕົកសក់ស្រពីងស្រពងអូយអញឲ្យអញពុកអើយឲ្យមិនបានកាត់ពុកសក់ចេញហេវបាយពុកចុះឯងមករយទៀតអាបកាច់ទៀតចៃដូរទូអញអាបកាច់ពុកម៉ែអីចូលក្នុងអូយអូយចូលចូលយីមកចៃធ្វើបាក់គ្នាហើយចៃអាមួយនេះមិនមកពីណានេះអេអាមួយហ្នឹងមិនអាហ្នឹងទូហែងធំណាអញមកជើងដៃកោទូអញនោះហែងហ្នឹងដូរទូហើយហើយអត់លើគេបកាច់ឯងគេបកាច់យោនេះស្គួតជើងអញចូលទៅបន្ទប់ទឹកមិញបកាវិញកាគេបកាសាំគេបកាស30ឆ្នាំគេ30ឆ្នាំហើយកន្លងផុតអាចអាណាមិញហៅអាក្រិនទៅអីអានេះហៅអាចហែងហៅអញមិនចេញអានេះតួហែងនេះតួនេះតួធោហែងអាខិនពេកនៅទួយនេះអាខិនពេកធំមិនអានេះមិនអាខិនហើយ30ឆ្នាំអញសាយអញអត់ដល់ធំហើយ30ឆ្នាំចេញអានេះមកអើយក្នុងរឿងតែចុះនេះឯអ្នកណាអ្នកដាក់រឿងអីហ្នឹងដាក់អាណាគេអ្នកដាក់ហាអាណាគេអើយអត់ចាគ្នាវានឹងចឹងអើចាគ្នាវាមិនគ្នាវាឯងចង់និយាយណែគ្រៀងហុងដាណែគ្រៀងហុងដាអញ្ចឹងអញអស់ហើយអញអស់ទួលទៀតស្វានេះម្ដងអើអូសាមានេះប្រាប់អញច្បាស់នេះអីគេពូម៉ាក្នុងរឿងអូពូម៉ាឯងហ៎ហើយ30ឆ្នាំញ៉ាំភ្លេងហ៎អត់ដែរម៉េចនោះដែរនោះគាត់លៀបឆ្នាំសក់អញ្ចឹងហ៎ទៅផុតទួឯងចេញមកអីដៃមិនលងខ្ពស់ហ៎អានេះលេងកប្រៃមកជីវិតអត់ទេវៃទេអានេះគេឡើគេនោះមកញ៉ាំជើងភ្លើមចូលណាថាចូលទៅគេ30ឆ្នាំជាងហើយ30ឆ្នាំកន្លងផុតទៅអូយអញមានចេញអញទៅចេញទេវល់មុខមកដល់ហើយអូមិញអើយអ្នកក្នុងឲ្យជួយចាប់ផងដូចចាប់កែបោកចាអត់លុតសូទៅហ៊ូវាសំនាងបានមេក្រូទប់ក្បាលទៅក្បាលស្អីទប់ថ្មីអត់ឃើញស្ទាបទេមិញនោះអូលុតសូទៅពុះអូនអើយអូនចុំ
មែនមួយទៀតហើយអឺអូខេអូខេអានឹងពួកម៉ាក់ខ្ញុំអាចជួយចាចហៅក្មួយបង្កើតមកណែណែតាំងគេហៅបុកលះកាត់សក់ច្រលមកដូចឆងធំអត់ស្រួលអឺអាហុងដាអីយ៉ាច្បាស់ល្អអានេះអាយុវែងហើយអឺម៉េចអញផងអញងាប់តាមឪឯងហ៎ចាប់ឪហេងមិសុពូអឺអានតូតែខែទីនអានឹងប៉ុនដឹងទៀនកូនខ្ញុំវាដឹងចាស់ដឹងតំតែអញអត់តន់សួរឯងទេម៉េចឯងពួកម៉ាក់អញអញពួកម៉ាក់ឯងតែកូនអញមកដោយឯងចេះតែសួរពុនឯងអញសួរខ្ញុំហើយឯងមិនប្តីប្រពន្ធហើយឯងមិនមានមិត្តភក្តិហើយមិត្តភក្តិនឹងមិនរាប់អានជាមួយឯងអើហើយខ្ញុំមិនមិត្តភក្តិឯងមិនរាប់អានជាមួយមិត្តភក្តិឯងដោយមិត្តភក្តិទៅកើតអើកូនឯងមកដោយឯងហើយមិនទៅសួរពុនឯងពុនឯងនិយាយចោះនិយាយឡើងពិបាកនេះពិបាកថាមនុស្សទៅមុខកាត់នេះមុខកាត់នោះគិតទៅមនុស្សយើងមិនធម្មតាបើថាឆ្កែវិញមុខកូនមិនមុខដូចគ្នាទាំងអស់ហ្មងมันយកឆ្កែមកដូចវិញអញមិនអាចក៏កូនកូនមុខដូចឪវានេះហ្នឹងអត់ដូចកូនកើតមកមុខដូចឪហើយមកពីខ្ញុំចេះទេខ្ញុំចូលចូលចិត្តកយនេះគាត់មនុស្សគាត់មនុស្សចិត្តបានមនុស្សចិត្តតលាយទាំងឯងអត់មានពាក់ពន់អីមួយប្រពន្ធអញហ្នឹងឯងសួរពន្ធឯងអ្នកពាក់ពន់តែកូនអញមុខដូចឯងហ៎ឬឯងមុខដូចកូនអញអំដឹងអាណាមុខដូចណាឡើយណែកឯងកុំខ្វល់លើនឹងពេកហ៎ខ្វល់អីសបើម៉េចរឿងហ្នឹងគេចៃម្លេចគេចៃម្លេចអីពូហ៎ពូវាធ្លាប់ពកូនឯងតាំងទូចនាំចង់ធ្លាប់ពួកម៉ាក់ហ្នឹងទៅលេងប្រែតទៅលេងទៅលេងបួតតែគួតចឹងប៉ុនហើយវត្តមានអីអីលេងលេងទៅទៅវត្តទៅស្ដាប់តាតាអូចាស់ចាស់ហ្នឹងហើយចាស់ចាស់ណាជីយាយជីចឹងទៅអត់ទេអាចទៅតាមអាចទៅតាមក្រោយណាអាចទៅតាមមុននៅបងកយឯងទៅមុនតាមមុនអាចទៅតាមក្រោយអឺអញសេចក្ដីអឺណានេះលាពុនអញញឹកមែនហ៎គេមិនលាខ្ញុំណាលាកូនណាលាកូនចាអឺម៉េចគេចង់និយាយអូក្មួយពូទៅហើយអូហ្នឹងហើយតែពុកប្រាប់កូនឯងណាហ្នឹងពូអើយពុកឯងមិនមែនពូមិនមានសួរអាមែន30ឆ្នាំអើយស្អីគេស្អីហើយកូនឯងភ្ញាក់ស្អីចាដូចខ្មោចណែទឹកមកទៅខ្មោចណែទឹកណាយូរទៅអូយយូរទៅស្គាល់នាងហ៊ីងអើយអត់ស្គាល់ឲ្យខ្ញុំអើស្អីស្អាតប្រចាំភូមិណាឥឡូវលេងហ៊ីងឯងចេញកែបឯងឪប្រាប់កូនឯងណាបាទកូនឯងមិនមានតែម្នាក់ឯងទេកាលនោះស្រុកយើងវាទូរភកទូរភកទៅឪនោះក៏ឆក់បានតែកូនឯងមកបាត់ប្អូននោះទៅកូនឯងត្រូវមានប្អូនប្រុសមួយទៀតប្អូនប្រុសមួយទៀតអមៀបសួរអើយចឹងឥឡូវមៀបសួរមួយទៀតទៅផ្ទះអញនឹងសបោភ្ញៀវម្លេះបាទអូមៀបសួរមកអូជំរាបសួរក្មួយអកុនអូយខ្ញុំនឹកបង្កាយឯងមកជួបមុខគ្នាមុតហើយក្មួយចាអូយក៏មាត់ចាំមៀបសួរអើយពងសេរីសរងបងអាមែនអូនពេលបងឯងចេញតណាទៅធ្វើការបងឯងថែសុខភាពណាស់ຈັດស្គមបងឯងទេបងដឹងស្គមមកមកបងឯងចាបងឯងប្រសាបាយបានច្រើនអូយឥឡូវទៅអត់ទេនេះបងឯងអាសាកក់សក់ផងបាទហើយបងអាបងឯងអាសាហើយមកលេងអូនផងហ្នឹងហើយអូយណាឥឡូវទៅអត់ទេខ្ញុំមកហៅទៅនេះបងអើយបងហ្នឹងហើយបងឯងទៅនឹកអូននេះនឹកបងអាមកថែសុខភាពណាមិនអីទេណាតែសុំសួនតិចកាលឪអាជុនទៅអរ៉ែងផ្ដាំអញ្ចឹងដែរហ៎
ស្អីទៅណាដល់បងថ្លៃគេទេបងថ្លៃខ្ញុំតើអូហ្នឹងបងស្រីខោតហ្នឹងត្រូវប្រពន្ធផងឲ្យជន់បងមកអញប្រសាទទឹកឲ្យបានច្រើនណាបងតាបងឯណាបងបងពេលបងអញគេងយប់ប៉ាបងអញមិនបាច់បិទភ្នែកក៏គេថាបងអញគេងណាអូមានអាបិទបិទភ្នែកដេកលក់ដែរបងបាញ់ផងណែណែដាក់ញ៉ៅហ្នឹងគាត់ទៅអាមេរិកហីទៅធ្វើការខ្ញុំគេសុំឲ្យខ្ញុំបិញទៅទៅខ្ញុំបិញទៅទៅទៅគេចាំឲ្យខោអាវ2ថ្ងៃបោកម្ដងណាបងណាទៅឲ្យមកហេគេចាំនោះអត់ទេបងតាហ្នឹងឯងមកពីវែងឆ្ងាយពីមកមេនាងមកមកបាយជាមួយគូមកឯងបិទបាត់ខ្ញុំចេះផ្ដាយផ្ដាយអរគុណក្មួយឯងជួយមើលថែវាមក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 តែសំបែងគោមពេអីវាអត់មានមើលសោះយកវាមកធ្វើអីហ៎ឥឡូវយកវាមកធ្វើអីអីកតអកុយនេះយ៉ាប់មែនវាអកុយណាអើកុយមកធ្វើអីធ្វើអីបើមកមិនធ្វើបើមិនធ្វើមិនធ្វើមកធ្វើអីធ្វើអីខ្លះបាទធ្វើអីខ្លះមានអីខ្លះហើយធ្វើអីខ្លះមានធ្វើអីខ្លះធ្វើឲ្យចុះគោឲ្យស្មានស៊ីនៅណាតែខ្ញុំគៀងគោសពបែបយ៉ាងតាសពបែបយ៉ាងឲ្យអត់ឲ្យអីវាស៊ីទេគៀងគោឲ្យស្មៅស៊ីអស់ឲ្យតាអង្គគោស្មៅស៊ីអង្គស្មៅស៊ីគោអាកុយអើយអាកុយអាកុយអាយកឯងមកអស់ប្រាក់ខែណាអាកុយហ៎ហើយដឹងអត់អូមកយកមកព្រីអញមិនកង់និយាយថាចឹងទេមកបងលួសមកតែអញហ៎មិនមកបងលួសមែនអត់មានបងលួសទេអញឲ្យប្រាក់ខែឯងពេញពេញអាកុយមើលមុខអត់ដូចប្រែតតម្លែងចឹងហ៎ប្រែតក៏ប្រែតស្រីណូបដែរហ្នឹងហើយមែនប្រែតអាណាថាទេអញមានម៉ែមានឪដែរអាអត់ពីអញទៅរាល់ថ្ងៃនេះបើអត់ពីគេគ្រប់គ្រងទៅប្រែតអាណាថាឯងបន្តិចទៀតខ្លាចជិះប្រែតអាណាថាមានអាណាថាមានអ៊ំឯងថាហ្នឹងអាណាថាបើអ៊ំឯងថាខ្លួនឯងហ្នឹងសំដីអានេះអត់ដាក់មួយម៉ាត់ហ្មងអាសំដីឯងហ៎ណាម៉ែខ្ញុំពូចម៉ូខ្ញុំថាកូនឯងគេស្ដីឲ្យកុំឲ្យដាក់ពាក្យសំដីអីបើថាម៉េចយើងតមាត់គេអាហ្នឹងគេថាក្មេងក្បាលរឹងម៉ែក្បាលអាណាទុនក្បាលទុនមានក្បាលខ្វែងបង្ហើយទុននោះក្បាលក្បាលកាចប៉ុណ្ណេះមិនរឹងអើយអាកុយស្អីហើយហ្នឹងតមកឲ្យប្រៃអញបើមិនតមកតឲ្យគូតបើមកជិះប្រែតប្រែតឲ្យគេអាណិតឮហ៎បានកុំមកប្រែតគេអត់បោះបាយឲ្យស៊ីមានប៉ុណ្ណឹងតិចតិចឲ្យគេអាណិតមានប៉ុណ្ណឹងក៏ហឹកគេហឹកម៉េះមែនណាខ្ញុំគំរសាខ្ញុំក្រទេបើខ្ញុំមានមិនមែននៅហ្នឹងណារសាអក្រទេមិនអូអឺកម្មវិធីគេអញ្ចឹងអាកម្មវិធីផឹកនេះសង្សារកម្មវិធីវាមិនសុំឲ្យងុំអាវិធីកម្មសង្សារចូលយកអាកម្មស្វឹងអាកម្មហ៎សង្សារបែកចិត្តម៉ែឪដឹងងាប់ឯរស់ទៅធ្វើបុណ្យឲ្យណាស៊ីមើលសក់ក្បាលទូច្បើងកុយណាត់ម៉ែអ៊ំអឺសុខសប្បាយទេអីអាមើលស្លូតកុយណា
ហើយលោកត្រូវមកកែវធំដាក់មួយទៀតសិនហ่ะមានទឹកអីមិនតិចផងទៅកយ៉ាមកអ៊ំកុំហៅអញអ៊ំណាហើយហេហៅអញអាឡឹងអញសុំឲ្យធ្វើបងប្អូនចោះកុញបងប្អូនអីចារេធ្វើតកុយអញសុំបងកុយអរេឥឡូវយើងធ្វើពួកម៉ាក់ក៏បានដែរកុយណាណាកុំអីអ៊ំអត់អីទេអញអត់ប្រកាន់ទេកុយអូមិនសមទេអ៊ំអញក៏អីគិតបើអត់ម៉ែអត់ឪអត់បងអត់ប្អូនទេកុយវាមិនសមឋានៈអ៊ំឯងអ្នកមានទ្រព្យមានសម្បត្តិមកពូកម៉ែកញ្ចះអត់សាច់កញ្ចះក៏ដូចកុយមនុស្សឥឡូវគេមិនមិនគិតកញ្ចះគិតស្អីទេកញ្ចះនោះក៏ជាមនុស្សក៏មានបេះដូងដែរអូអញ្ចឹងហ៎ពូកម៉ែហាញអាម៉ែហាញអីពូកម៉ែទៅអ៊ំអ៊ំអើអញចង់អាហ្នឹងអាមិញវាយហើយវាយមិញបាទដោយក្តីស្រឡាញ់បាទហោះវាយមួយទៀតដោយក្តីមេត្តានេះមេត្តាអូអាណិតអាណិតអូមេត្តាអាណិតអាណិតអត់ទេអកុយដៃមកហើយយកដៃវាយមកអញ្ចឹងពីថ្ងៃហ្នឹងទៅចាប់ដើមយើងរាប់អានរាប់អានគ្នាពួកម៉ាក់ហ្មងនេះនេះសាក់សមឯងកូនសុំផោហាញពួកម៉ាក់មើលយេពួកម៉ាក់តកុយតដេកមួយអញតអីអត់ទេដេកតដេកបន្ទប់ពីរនាក់អឺកុំអីពួកម៉ាក់ពួកម៉ាក់អញសុំផោអញតវាយកាញ់ទៅទៀតមើលតតពួកម៉ាក់ឯនៅហ្នឹងអីណឹងចឹងអញទៅរៀបកន្លែងចឹងឲ្យយូនឡើងនេះសទ្ធីធំធ្វើពូម៉ាហ្នឹងមានប្របាអីហូបគ្រប់គ្រាន់សពបែបយ៉ាងបាយទឹកអីគឺនាមអែមម្ហូបអាហារគឺថាយេក្បាលទៅអាណាវាយមិនវិញយេនេះមកមកឯកាកុយហ៎ហើយបាទណាហ្នឹងអញស្អីគេហ៎ហើយក្បាលលេងកាជះអញដាក់ក្បាលលេងហ្នឹងអីហ៎ហើយមកវាយអញថៃចំចូលសាលាចាប់ពោចណាអីអាក្មេងឆ្លើយអាក្មេងគ្មានម៉ែឪប្រដៅយូរយូរមកវាយក្បាលអញហ៎ហើយដឹងអញណាអញមានណាកុយជួយតាអញវាយក្បាលអញណាកុយដឹងតែអញជានរណាងដឹងអងបានហើយហើយជៀងមិនទៀតនៅសល់មួយនាទីនេះហើយបងជៀងអត់និយាយហ្មងណែកូនណាចំបន្ថៃហើយបាទខ្ញុំមានសួរនឹងវាឆៃឲ្យទៅតែគេចឹងក៏ចេះធ្វើចឹងចឹងឯងណាវើយអីចាខ្ញុំមើលអន្តិតមួយនេះដូចធ្លាប់ស្គាល់នៅណាវិញអន្តិតណានេះតែថៃនេះខ្ញុំដឹងឯងអ៊ំឯងថាឲ្យមកមុខស្តៀងអាមុខហ៎ស្តៀងអាមុខអាមុខណាគេហៅអាមុខណាគេហៅខ្ញុំអាមុខណាណាពីអាមុខនេះគឺមានតែឪខ្ញុំមួយគត់ដែលហៅខ្ញុំអឺសំដីសំដៅក៏ដូចអាមុខដែរអោអាយឈ្មោះអាមុកមែនបាទខ្ញុំឈ្មោះអាមុកម៉ែកូនអីឈ្មោះអាមៀងបុកអើកូនមានអាមុកអីម៉ែអើយម៉ែម៉ែអានេះអត់តែម៉ែហ
ើមិនដល់ជឹងចង់ចង់ចង់ខូចប្រដាប់គិតវាត្រូវជាប្អូនកូនឯងដែលម៉ែពុកព្រះថាបែកគ្នាកាលពីមុនណោះកាលពីបាញ់កាលពីបញ្ហានេះហ្នឹងហើយឲ្យឈ្មោះអាក្រិនមែនហ្នឹងហើយអាក្រិនអាក្រិនអាក្រិនហើយអកុយអកុយហាអាក្រិននេះឈ្មោះវាអារ៉ាបងកុយខ្លួនឯងមិនអាក្រិនហ្នឹងហើយនេះឈ្មោះអាក្រក់អើយអើចឹងល្អណាស់សប្បាយចិត្តណាស់បានជួបជុំបងប្អូនយើងវិញណាកូនណាអឺអាហ្នឹងហៅថាធ្វើបុណ្យល្អបានជួបគ្នាគ្រួសារយើងណាបងប្អូនខ្ញុំសោះបងអូនចឹងពីថ្ងៃនេះទៅបងអូនយើងជឿអ្នកមានធម៌មានសម្បត្តិហើយម៉ែជួយបងប្អូនណាអាហ្នឹងការខំប្រឹងប្រែងរស់ស៊ីផងទីឯងនៅមួយបងប្អូនទៅអញទៅវត្តហើយវត្តណាបានជួយពុកម៉ែអរគុណណាកំប្រោឬកំប្លែងគ្រីសិនចាប់តែក្នុងឆ្កងពីសំណីកាយប្រការធំសុំសូមអធិស្ឋានសូមអរគុណបាទអរគុណចំពោះក្រុមកំប្លែងនេះកុយបាទកម្មវិធីក៏បានឈានដល់ទីបញ្ចប់បាទជួបគ្នាសប្តាហ៍ក្រោយជម្រាបលាបាទ